សួស្តីបងប្អូនទាំងអស់គ្នាពីខ្ញុំចណ្ដាអอร์ဂនិច Hell ចាផុសវីដេអូមួយនៅក្នុងដា Healthy Life ចាថ្ងៃនេះខ្ញុំបានលើក content មួយអំពីប្អូនស្រីសុកសុករក្ខស្មីដែរគាត់ឈ្មោះឃៀងហើយគាត់នៅអเมริกาយ៉ាងដែរដែរគាត់ មានកូនណាគាត់វីដេអូគាត់គាត់មានកូនឲ្យគាត់នៅផ្ទះអញញ៉កឲ្យគាត់ធ្វើវីដេអូ content ពយលបងប្អូនអំពីការរលួយតាម Facebook ណាចាដូចជាការរលួយតាមរៀលតាមអីរបៀបបរហាបងប្អូនពីការរលួយតាម Facebook ណាចាបងប្អូនស្រីនឹងគាត់មានផេក2 3ហើយមានប្តីគាត់អាសាធ្វើអាហារឲ្យហូបឲ្យគ្រួសារគាត់មានកូនមានអីហ៎ចាគាត់បានខ្ញុំបានមើលវីដេអូគាត់មួយនិយាយអំពីរឿងការសុំលុយសារការសុំខ្ចីលុយឲ្យបងប្អូនវាចិត្តជនខ្មែរយើងនៅស្រុកខ្មែរដែលលើក គាត់ឃើញគាត់ហោលុយបានតាម Facebook អីច្រើនអញ្ចឹងរាប់មើលរាប់ពាន់ដុល្លារអញ្ចឹងទៅគាត់សុំខ្ចីលុយអូនស្រីម្នាក់ហ្នឹងដល់ហើយដល់ខ្ចីលុយគាត់បានគាត់ខឹងហើយគាត់ជេរគាត់ស្ដីឲ្យគាត់ខមមិនក្អកៗថាចរិតដោយអូនឯងសំដីអញ្ចឹងទៅខ្ចីលុយធនធានគេវិញល្អជាងបើជាបងប្អូនអត់រាប់អានអីអញ្ចឹងទៅកុំឲ្យតែឃើញថានៅអាមេរិកនៅអាមេរិកបានឃើញថាមានបានសបុបបោហោហៀលុយកាក់ច្រើនធ្វើអ្នកមានមហាសិទ្ធិឬក៏លុយចាយអត់អស់ បងប្អូនចេះតែថាចង់មានអារម្មណ៍ថាសុំខ្ជិលលុយគេសុំលុយគេឬមួយក៏ចង់ឲ្យគាត់ជួយបែបមួយបែបមួយខ្ញុំធ្វើវីដេអូនេះបញ្ជាក់ឲ្យបងប្អូនបន្តិចដោយសារខ្ញុំនៅអម្រិតដែរចា៎ហើយខ្ញុំខ្លួនឯងក៏ធ្លាប់ជួបដែរបណ្ណាខ្ញុំអត់មានជួបបញ្ហាធ្វើថារហូតដល់ បងប្អូនប្រជាពលរដ្ឋយើងនៅស្រុកខ្មែរគាត់ខឹងខ្ញុំហីដោយសារខ្ញុំនិយាយប្រ ạp បយលគាត់ថ្ងៃគាត់ឃើញខ្ញុំធ្វើវីដេអូហើយឃើញខ្ញុំលក់វីតាមីនលក់អេគាត់ឃើញថាខ្ញុំដើរលេងដើរអីអញ្ចឹងគាត់ថាបហាជាខ្ញុំនឹងអ្នកមានលុយច្រើនបបោហោហៀអ្នកហាយចូលអីនោះអំរិចអ្នកមានលុយចាយអត់អស់ហើយអញ្ចឹងគាត់សុំខ្ញុំហើយអញ្ចឹងក្នុងវីដេអូនេះក៏ខ្ញុំចូលរួមចំណែកក្នុងបងប្អូនខ្ញុំអត់ដឹងឈ្មោះគាត់បហាជាឈ្មោះឃៀងចាបងប្អូនស្រីនឹងឈ្មោះឃៀងហើយเพจរបស់គាត់មានឈ្មោះថាសុខាសុខរក ជាឈ្មោះបប្ដីគាត់សោករកស្មីហើយឥឡូវកំទាន់អាននិយាយរឿងហ្នឹងខ្ញុំទៅ plom ទេឲ្យបងប្អូនមើលតិចទៅខ្ញុំបោសត្រឡប់ពីសានប្រៃស៊ីកូមកវិញក្តៅមហាក្តៅបងប្អូននេះកំដៅ39 40ថ្ងៃមិនសំមិនសំថ្ងៃឡើងដល់41ដឺក្រេចាបើយើងគិតជាអង្សាសេបើគិតជាហ្វារិនហៃ105 110 107នឹងឲ្យ100ដឺក្រេហ្វារិនហៃអញ្ចឹងឲ្យក្តៅណាស់អា100ហ្នឹងគឺវាស្មើនឹងកំដៅ39 40អង្សាសេនៅស្រុកខ្មែរយើងបងប្អូនចាឲ្យ ແຂ້ວ teeth ຫຼັງຄ ્લા ວឲ្យໃຫ້ບ້ອງບ້ານຍໍາឲ្យບ້ອງບ້ານເມື່ອຫຼັງຄ ્લા ວອໍສໝៅອີ່ນັ້ນຄືຜ້າຍໍາອີ່ນັ້ນສປູນຝຶກຝຶກឲ្យໃຫ້ງວບឲ្យໃຫ້ຈ້າເວຄຽນສໍອີ່ໃດໃຫ້ເທຊະພິບໃນເທັກຊັສນີ້ຄືມາដល់ກ່ຽມກະປັດນັງໃດຄຽນລົດຈະອີ່ໂດຍໃນຄາງຊານຟຣານຊິສໂກເຕບ້ອງບ້ານເວມີໄດ້ຖ້າເວຂດາວໄປເວສາເວອາກາດສະທິດເວຂດາວຂດາວຮຸດຫາຍໃຫ້ គេហាមអត់ឲ្យយើងស្រោចទឹកផ្កាទៀតបងប្អូនណាស្រោចទឹកអីគេស្រោចទឹកស្មៅស្រាយគេឲ្យយើងស្រោចទេដោយសារវាខ្លាចខ្វះទឹកប្រាហើយដល់អញ្ចឹងបងប្អូនមើលទេសភាពអត់មានរស់ជាតិដេឡាំងក្រែមក៏ប៉ិតអស់ឲ្យសំបីតែផ្កាខ្ញុំក៏ងប់អស់ដែរចាយើងផ្លុំក្នុងផ្ទះយើងអញ្ចឹងឲ្យស្អាតបងប្អូនណាមិនឲ្យមានដីអីអញ្ចឹងណាកលីជាទេសកលីហើយអាប់តើខ្លែកផ្កានេះផ្ទះខ្ញុំដោយសារ វាអត់មានគ្នាច្រើនហ្នឹងឯងញុកពរាយហ៎បងប្អូនចាមានបងប្អូនស្រីធំហើយតែពរាយទេពីរអ្នកតាໃຫយចាអញ្ចឹងគេផ្លុំអញ្ចឹងណាទេខ្ញុំមិនបាច់បោសឲ្យបងប្អូនឃើញស្រួលទេចាអូខេឥឡូវខ្ញុំដាក់កៅអីនៅនេះអង្គុយនិយាយធ្វើវីដេអូឲ្យបងប្អូនយល់អំពីការ នៅអាមេរិកវាមានផលវិបាកហ្មិចងំតែយើងបានលុយហើយហৈបងប្អូនមួយចំនួនណៃខសុំលុយឬក៏សុំខ្ចីលុយប្អូនស្រីផេករស្មីហ្នឹងណាហ្នឹងហើយហិចក៏អត់ឲ្យខឹងកុំខឹងក៏អត់ចាកុំខឹងនៅអាមេរិកខ្ញុំថ្ងៃនេះចូលរួមចែករំលែកវីដេអូនេះដើម្បីឲ្យបងប្អូនដែលស្រុកខ្មែរយើងយល់ថាការជីវភាពនៅអាមេរិកវាបែបហ្មិចចាហើយវាយ៉ាងហ្មិចហើយយើងគួរយកយល់គ្នាមិនមែនលឺថាអ្នកអាមេរិកអើអ្នកអាមេរិកសតើមានលុយបបោហោហៀចាយអត់អស់នោះទេ តែបងប្អូនដែរពេលបងប្អូនមកនៅស្រុកខ្មែរថ្ងៃក្រោយអស់សុំទោសពេលបងប្អូនមកនៅស្រុកអាមេរិកថ្ងៃក្រោយបងប្អូននឹងដឹងថា កាម៉ឺណើរអំរេចវាពិបាកពេកងងរលុយបានហើយក៏ជាបទពិសោធន៍ឲ្យបងប្អូនមកដល់អំរេចខំប្រឹងប្រែងហើយឲ្យដឹងទៅទូស្គាល់ជាងមុនមកក្នុងត្រីមខ្លួនមកដល់អំរេចថាវាម៉េចម៉េចបែបម៉េចណាខ្ញុំចែករំលែកបទពិសោធន៍តខ្លួនការងារបទខ្លួនហើយនឹងមតិទស្សនៈមួយចំនួនចូលរួមចំណែកជាមួយបងអូនស្រីខៀងហ្នឹងណាថ្ងៃណាដែលគាត់មានផេកសក្កៈស្មីហ្នឹងណា ចាដើម្បីឲ្យបងប្អូននឹងយល់ឲ្យកុំខឹងនឹងគាត់ចាហើយក៏កុំខឹងអ្នកនំអាមរេចផ្សេងផ្សេងទៀតដែលធ្វើពេចល្បីល្បីមានគេស្គាល់មានគេមើលច្រើនឲ្យកុំគិតថាយើងចង់សុំលុយគាត់ចង់ខ្ចីលុយគាត់ឬក៏បែបមិនឲ្យគាត់អត់បានឲ្យក៏អត់បានជួយយើងខឹងគាត់ហើយយើងមានទស្សនៈថាអឺជាមនុស្សអត់ល្អអីគឺមិនចឹងទេអូខេអឺនឹងហ្នឹងហើយការពិតអញ្ចែបងប្អូនយើងធ្វើមនុស្សហ្នឹងយើងគុំរៀនតំលាប់សុំលុយគេខ្ចីលុយគេនឹងមើល អឺមកបានខ្ញុំញុំញ៉េអញ្ចឹងចេះមនុស្សយើងម្នាក់ម្នាក់មែនណាគេថាມັນចេះអត់ទាល់មិនចេះក្រมันចេះបបាក់มันចេះទាល់ពាក្យថាទាល់ណាមានណាมันចេះអត់ទាល់ឯងគេថាសំបីតែសិទ្ធិនៅខ្វះបាយมันអញ្ចឹងឯងអ្នកមានមកយើក៏នៅមានទាល់ម្ដងម្កាលដែររស់ស៊ីធំដុំមិនអាចដល់ខ្ញុំជឿចាអញ្ចឹងរួចបងប្អូនអត់ទៀត បងប្អូនក្រទៀតបងប្អូនរត់តតលហ្នឹងមិនចឹងហែបណ្ណាខ្ញុំចង់និយាយថាយើងកុំទម្លាប់សុំគេយើងកុំទម្លាប់ខ្ចីគេហែវាខ្លាចតែជាទម្លាប់ព្រោះអាទម្លាប់យើងសុំគេអាទម្លាប់យើងខ្ចីគេហ្នឹងណាវាធ្វើឲ្យមនុស្សយើងហ្នឹងអត់មានការរីកចម្រើននេះធ្វើឲ្យយើងហ្នឹងអត់ខំប្រឹងហែថ្ងៃហ្នឹងហែយើងសុំគេបានថ្ងៃហ្នឹងយើងខ្ចីគេបានបណ្ណាសួរថាស្អែកខាន់ស្អែកយើងសុំគេបានទៀតហែយើងខ្ចីគេបានទៀតហែវាអត់ទេហ្នឹងហែហើយដល់ពេលយើងទម្លាប់តែសុំគេយើងទម្លាប់តែខ្ អត់មានកម្រិតឆ្នៃប្រឌិតអត់មានការខិតខំប្រឹងប្រែងរិះរកខួរក្បាលយើងនេះវាអត់ឆ្លាតហ្នឹងខួរក្បាលយើងនោះយល់ថាវានៅក្នុងភៀបមួយទល់អត់ចេះដោះស្រាយអត់ចេះមានដំណោះស្រាយអត់ចេះរកកលិះអត់ចេះអីទៅធ្វើអីឲ្យបានលុយកាក់មកដើម្បីដោះស្រាយអាភៀបទល់ឬក៏ជីវភាពរបស់យើងហ្នឹងខ្ញុំចង់និយាយថាអញ្ចឹងណាអ្នកណាក៏ទាល់ដូចគ្នាអ្នកណាក៏ប្រវាក់ដូចគ្នាសូម្បីតែខ្ញុំក៏អញ្ចឹងដែរប៉ុន្តែបើយើងតម្លាប់ធ្វើឲ្យខួរក្បាលយើងធ្វើឲ្យខ្លួនយើងនោះចេះមានដំណោះស្រាយចេះរកកលិះចេះរកផ្លូវ នៅក្នុងការរលុយវាថាយើងជាពាក់ធនីកាយើងត្រូវធ្វើຫມិច្ចយើងតល់យើងអត់មានលុយយើងខំប្រឹងទៅហោຫມិច្ចវាធ្វើឲ្យខ្លួនយើងស្ទុះស្ទាខំប្រឹងដល់យើងតាំងចិត្តថាខ្ញុំតល់ຫມិច្ចខ្ញុំអត់ຫມិច្ចគឺខ្ញុំមិនទៅរកគេខ្ញុំមិនទៅសុំគេខ្ញុំមិនទៅខ្ចីគេអាហ្នឹងវាធ្វើឲ្យខ្លួនយើងខំប្រឹងអ ទីមួយខំប្រឹងធ្វើការយើងមានដៃមានជើងមានអីអត់មានឈើអត់មានស្កាត់អីផងគឺយើងទៅធ្វើការបានលុយហើយយើងធ្វើការទៅតាមសមត្ថភាពរបស់យើងទៅណាយើងបបណ្ណាយើងធ្វើបានបបណ្ណហ្នឹងតែសំខាន់បើគេធ្វើការ10យើងធ្វើការ20គេធ្វើការ10យើងធ្វើការ100ឬក៏ធ្វើការ1000វាអញ្ចឹងអាហ្នឹងហៅជាតំណោះស្រ ாய் ដែលថាតាំងឲ្យខ្លួនយើងហ្នឹងវាធ្វើអីបានតាំងពីអាការបំបាក់តមិនដល់យើង តាល់រហូតគ្មានអ្នកណាជួយក៏យើងអាចធ្វើបានដែរគឺកើតចេញមកពីការខំប្រឹងប្រែងខ្លួនឯងថ្ងៃនេះយើងជួបបញ្ហាយើងតាល់យើងគ្មានអ្នកណាជួយយើងជួយខ្លួនឯងបានណាបងប្អូនយើងអាចជួយខ្លួនឯងបានរហូតមួយជីវិតតែម្ដងគឺឲ្យតែបងប្អូនជួយខ្លួនឯងបានម្ដងក្នុងការបបាក់ក្នុងការតាល់ហ្នឹងបងប្អូននឹងជួយខ្លួនឯងបានជាបន្តបន្តពីមួយជំហានទៅមួយជំហានហើយនឹងជួយខ្លួនឯងបានមួយជីវិតដល់អត់ចាំបាយបងប្អូននឹងទៅសុំលុយគេទៅខ្ចី លួយគេឬមួយក៏បងប្អូនទៅច្បាក់គេឬក៏បងប្អូនទៅអង្វរលន្ទួគេសុំគេថ្ងៃណាគេអោយល្អថ្ងៃណាគេមិនថ្ងៃស្អាតឡើងគេមិនអោយយើងថាគេអក្រក់ហើយមួយទៀតគឺថ្ងៃណាគេអោយយើងហូបអស់ទៅឬអស់ថ្ងៃក្រោយយើងអស់យើងទៅសុំគេទៀតសុំលែងបានតើបងប្អូនគិតធ្វើមិនក្នុងមួយជីវិតនឹងយើងសុំគេរហូតមែនគេមិនមែនមានសមត្ថភាព ឲ្យយើងរហូតទេសំបីតែមហាសេដ្ឋីក៏ដោយនាយករដ្ឋមន្ត្រីក៏ដោយអ្នកមានលុយប្រពន្ធណាក៏ដោយក៏គេមិនអាចជួយឲ្យយើងរហូតចំយើងមកជីវិតរហូតដែរ គឺអត់មានទេក្នុងលោកហ្នឹងឯងបងប្អូនបើអ្នកមានបំផុតគាត់មានលុយច្រើនបំផុតគាត់សុកចិត្តតែសាងសង់ធ្វើអីមួយបកកើតបរិញ្ញាបត្របងប្អូនហ្នឹងឲ្យចេះរលុយអាហ្នឹងគេជួយបងប្អូនរបៀបអញ្ចឹងអាហ្នឹងគឺមានប៉ុន្តែបើក្នុងមួយជីវិតបងប្អូនសុំគេ100 200ដុល្លារបងប្អូនចាយអស់ឲ្យបងប្អូនទៅសុំគេទៀតក្នុងមួយជីវិតណាបងប្អូនគ្នាណាណាគេជួយយើងអញ្ចឹងទេខ្ញុំចង់និយាយក្នុងវីដេអូហ្នឹងអញ្ចឹងណាអញ្ចឹងសុំឲ្យបងប្អូនហ្នឹងមានផ្ន ដោះស្រ াই ខ្លួនឯងសិនណាដោះស្រ াই ខ្លួនឯងសិនខ្ញុំជឿថាបងប្អូនខ្លះរហូតតរហូតដោះស្រ াই អត់បានគឺដោយសារបងប្អូនសុញកំណត់ទេដោយសារបងប្អូនអាងសុំគេបានតែបងប្អូនសុំគេលែងបានណាថ្ងៃក្រោយណាបងប្អូននឹងចេះដោះស្រ াই បញ្ហានឹងខ្លួនឯងហើយដូចជាមនុស្សម្ដីអ្នកណាក៏ដូចអ្នកណាដែរទាំងខ្ញុំទាំងគេអត់មានកើតមកចេះអត់មានកើតមកមានលុយអត់មានកើតមកកោបលុយយកមហាសេដ្ឋីឬក៏កើតមកមានអីល្អជាងបងប្អូននេះវាដូចដូចគ្នាកើតមកយើងអត់មានស្លៀកពាក់កៅអៅមនុស្សយើងណា แซดអត់មានក្អៅអត់មានខុសក្បាលនឹងអត់ចេះដូចគ្នាកើតមកពីការរៀនការខំប្រឹងប្រែងដូចដូចគ្នាអ្នកណាក៏ដូចអ្នកណាដែរការមករស់នៅអំរេកវាមិនមែនជាលក្ខណៈមួយងាយស្រួលទេបងប្អូនសម្លឹងឃើញថាអឺមកអំរេកដល់ទៅមានលុយដល់ទៅហោលុយបានដល់ទៅអ្នកមានដល់បបោហូហៀចាយអត់អស់នឹងឯងមើលទៅអូសបាយយហូចហើយមើលទៅ លុយច្រើនណាស់ដឹងអាមេរិកកាប់លុយយកកាប់យកកាប់យកនឹងហ្នឹងឯងមកអាមេរិកដឹងណែមានហ្មងនឹងឯងអ្នកខ្លះគាត់មានទស្សនៈអញ្ចឹងណាខ្ញុំទៅទួស្គាល់ថាអាមេរិកគេទឹកដីមួយដែលយើងអាចរលុយបានក្នុងករណីដែលយើងខំប្រឹងប្រែងរលុយយើងខំប្រឹងធ្វើការឧទាហរណ៍ថាមួយម៉ោងគេឲ្យយើង15ដុល្លារនៅទីសាស15 16ទៅ7ដុល្លារកាងាដែលអត់មានស្គីលជំនាញច្បាស់ច្រោះដូចជាខ្ញុំទៅធ្វើការក្នុង Amazon ក្នុងផ្សារក្នុងផ្សារ Walmart ក្នុងផ្សារ Wikipedia ណាធ្វើអ្នករៀបចំមហោបធ្វើអ្នករៀបចំ ដាក់អីវ៉ារីវ៉ារីក្នុងភាសាធ្វើអ្នកគិតលួយគិតអីហ្នឹងបានមួយម៉ោងព្រឹមដល់16 17ឬក៏15ដុល្លារផងណាពេលខ្ញុំមកដល់អាមេរិកប្របដងបងប្អូនត្រូវដឹងថាខ្ញុំធ្វើការអីខ្ញុំអាចចំណាយពេទ្យខ្ញុំបោះចោលឫស្រុកខ្មែរខ្ញុំមិនដល់អាចបានរៀនតទៅទៀតដោយសារការរៀនធ្វើចំណាយលុយច្រើនធ្វើចំណាយពេលវេលាជាពិសេសគឺសំខាន់ភាសាអង់គ្លេសបើយើងចេះភាសាអង់គ្លេសអត់អត់ច្បាស់លាស់យើងត្រូវចំណាយពេលមួយឆ្នាំទៅពីរឆ្នាំរៀនភាសាអង់គ្លេសទៀតយើងមកអាមេរិកគឺយើងចាញ់ ជនជាត no, uh, ិគេចាញ់សាសគេត្រង់ភាសាទី1ទី2ត្រង់ចំណេះដឹងនឹងឯងគេមានតាមកំណត់នៅអាមេរិកជនជាតិអាមេរិកស្រាប់គេកើតធំនៅក្នុងណាគេទី1គេរៀនតាំងពីក្មេងមកភាសាគេលាយណាទី2គេមានចំណេះដឹងខ្ពង់ពស់ជាងយើងយ៉ាងហើយក៏គេរៀនចប់បាក់ដប់យ៉ាងហើយក៏គេរៀនចប់មហាវិទ្យាល័យបញ្ញាបាត់រងណាគេហៅខលលេខដែរហើយអញ្ចឹងពេលគេទៅធ្វើការគឺគេអឹម គេមានបានប្រាក់ខែជាងយើងហើយគេអាចធ្វើការងារស្រួលជាងយើងអត់សូវប្រើកម្លាំងគេប្រើខួរក្បាលការងារក្នុងអូហ្វិសក្នុងអីចឹងទៅចា៎ប៉ុន្តែសម្រាប់អ្នកដែលអន្តោប្រវេសជាពិសេសគ្រប់ចិត្តសាសមិនដល់ខ្មែរយើងទេឲ្យតែមកគឺយើងត្រូវប្រឹងគុណមួយជា២ឧទាហរណ៍ថាគេដើរគេដើរលេងខ្លះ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 ក៏គេអាចរលុយបានដែរក៏គេអាចរស់នៅស្រួលជាងយើងដែរប៉ុន្តែយើងត្រូវរត់ រត់ណាស់បើគេដែរយើងរត់បើយើងមិនរត់ទេគឺយើងអត់រសនៅស្រុកអាមេរិកបានស្រួលល្អដូចគេទេបើយើងអត់រត់ទេយើងអត់រកការងារធ្វើបានទេខ្ញុំចង់ប្រៀបធៀបថាគេខំដើរលេងលេងខ្លះខ្លះក៏គេអាចរស់នៅស្រួលក្នុងស្រុកអាមេរិកបានដែរទី1គេមានចដូនចតាគេកើតអដឹងភាសាគេនៅក្នុងការងារហើយចំណេះដឹងគេកំពុងពុះជាងយើងទី2គេស្គាល់កលលគលិតគេកោះអស់តាំងពីច្បាប់បំលប់តាំងពីឯកសារស្អីស្អីការងារអីគេងាយស្រួលរស់ជាងយើងអញ្ចឹងណាហ្នឹងហើយអម ពី31ទីគឺគេមានប័ណ្ណពិសោធន៍ experience ក្នុងការធ្វើការងារច្រើនជាងយើងណាយើង experience យើងនៅស្រុកអាមេរិកដល់មកដល់នេះអ្វីៗយើងត្រូវសាងថ្មីទាំងអស់គេមិនបានទទួលស្គាល់ experience ឬក៏សញ្ញាបត្រដែលយើងយកពីស្រុកអាមេរិកមកទេដូចខ្ញុំប៉ែតចឹងគេមិនមែនយកសញ្ញាបត្រដែលខ្ញុំរៀននៅស្រុកអាមេរិកឈ្មោះឬក៏គលានុបថាយកានឹងយកមកឲ្យយើងចូលធ្វើការក្នុងន ਤੀ ពេតភ្លាមទេអត់ទេយើងត្រូវរៀនយកសញ្ញាបត្រយក license នៅស្រុកអាមេរិកនេះបើយើងអត់មានទេគឺយើងត្រូវធ្វើការដោយកម្លាំងដូចខ្ញុំរอថ្ងៃអញ្ចឹងចា៎ ខ្ញុំមកដល់តវងខ្ញុំទៅធ្វើអ្នកបោសសម្អាតនៅក្នុងសាលារៀនតើបងប្អូនដឹងទេចាក្នុងសាលារៀនបោះរដ្ឋសាលារៀនបោះក្មេងមតីក្មេងបឋមសិក្សាឬក៏មធ្យមសិក្សាឬក៏វិទ្យាល័យហ្នឹងខ្ញុំទៅធ្វើឃ្លីនអ្នកបោសសម្អាតណាទៅបោះសម្រាមទៅយកធុងសម្រាមទៅឃ្លីនបន្ទប់ទឹកទៅឃ្លីនបរិគលចាទៅសម្អាតបន្ទប់គ្រូបង្រៀនបូមយកសម្រាមយកអីជូត អត់ជូតអីយ៉ាងដែរជូតប្អួតជូតទ្វាជូតអីយ៉ាងដែរចាមួយថ្ងៃមួយថ្ងៃគឺខ្ញុំធ្វើការ8ម៉ោងមួយអាទិត្យនៅក្នុងសាលារៀនគឺខ្ញុំធ្វើការ5ថ្ងៃចាពីច័ន្ទដល់សុក្រដល់ពេល weekend បងប្អូនខោលពីរថ្ងៃទៀតគឺខ្ញុំទៅធ្វើកិច្ចខ្ញុំទៅធ្វើការក្នុងហាងហាងนมឬក៏ខ្ញុំទៅធ្វើការក្នុងហាងបោះយូនដែលទៅធ្វើ cashier អ្នកគិតលុយចា សល់២ថ្ងៃអត់ទំនេរទេគឺមួយអាទិត្យ7ថ្ងៃគឺខ្ញុំធ្វើការទាំងអស់ការងារដែលខ្ញុំមកអเมริกาនេះគឺខ្ញុំធ្វើមិនក្រោមជាង20មុខទេចាអីដោយឲ្យតមានលុយព្រោះយើងអត់មានចំនួន8ទៀតទេមិនចឹងចាកន្លែងថៃគេហៅទៅជួយធ្វើមហូបគេយឹងទៅយើងទៅដើម្បីយកលុយក្នុងមួយថ្ងៃបាន100ដុល្លារទៅ120ដុល្លារយើងទៅឈើ Cashier អ្នកគិតលុយចាគិតលុយនៅក្នុងផ្សារ Supermarket Eon ឬមួយអីនៅស្រុកខ្មែរ Lucky អីចឹងក៏ខ្ញុំធ្លាប់ធ្វើដែរចាការងារនៅក្នុង Amazon ក៏ខ្ញុំធ្វើដែរ Amazon ចុះណាថ្ងៃគេឲ្យយើងមកម៉ោង17 18ទៅ19ទៅ20ដុល្លារបើយើងធ្វើយប់ Amazon កាងងារបោររត់ដូចគោអញ្ចឹងបងប្អូនធ្វើជាមួយម៉ាស៊ីនណាបងប្អូនណាធ្វើជាមួយម៉ាស៊ីនម៉ាស៊ីនវាមក scan អីវ៉ាន់អញ្ចឹងយើងត្រូវចាប់អីវ៉ាន់ហ្នឹង scan បិចៗឲ្យខ្ចប់ឲ្យគេយ៉ាងលឿនគឺយើងត្រូវតែធ្វើជាមួយម៉ាស៊ីនកាងងារ Amazon ណាប្រាខួរក្បាលវិឆ្លាតចេះមើលភាសាអង់គ្លេសចេះ set up កុំព្យូទ័រអីវ៉ាន់ហ្នឹងខ្ចប់មិនខ្មិចអីមិនខ្មិចហើយអីវ៉ាន់ហ្នឹងដាក់អត្រេះណេណាយកប្រមាណ វានឹងជ្រុះទៅគឺយើងត្រូវធ្វើការខុសខ្វះក្បាលឲ្យកលឿនដៃជើងយើងក៏លឿនកម្លាំងយើងក៏លឿនហើយគិតថាធ្វើការជាមួយម៉ាស៊ីនតែម្ដង Amazon គេហាយយើងនៅថៃសាស់នេះឲ្យយើង19ដុល្លារធ្វើម៉ោងពេលយប់ហ៎ឲ្យធ្វើជាប់ weekend សៅរ៍អាទិត្យតិចគេឲ្យយើង19ដល់20ដុល្លារគេឲ្យយើងថ្លៃមានបណ្ដៃគេប្រើយើងនឹងអស់សាច់បងប្អូនណាជូនកាលឲ្យថ្ងៃហ្នឹងវារត់មកហើយ អាឡាំងគេធំធំតែគេខ្ចប់វេចហាយ delivery នោះវិញរត់មកយើងត្រូវលើកមួយមួយ scan ឲ្យដាក់ចូលកន្លែង area setup នៅក្នុងប្រអប់របស់វិញដើម្បីចាំឲ្យគេដឹកយកទៅ delivery តាមផ្ទះតាមស្វែង ពេលណាម៉ាស៊ីននឹងវាមកលឺលឺយើងចាប់អត់តាន់ហើយវ៉ាន់នឹងត្រូវទៅធ្លាក់រុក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 ទៅជិះម៉ាស៊ីនវេរ៉ានបងប្អូនឯងឃើញ account vendor វារត់នឹងហ្នឹងឯងចាយើងត្រូវធ្វើការដោយដោយចង់យកថាអស់ពីដៃពីជើងអលិញហើយអស់កម្លាំងអលិញពេលមកដល់ផ្ទះបងប្អូនដេកដូចគេស្លាប់ចឹងវាបញ្ចេញទាំងកម្លាំងបញ្ចេញទាំងអីហីធ្វើការនៅ Amazon ណាគេឲ្យយើងធ្វើ11ម៉ោងចាទាំងអស់12ម៉ោងយើងសម្រាប់កន្លះម៉ោងឲ្យគេផេកន្លះម៉ោងទៀតគេផេឲ្យយើងយើងចំណាយពេល អោះ12ម៉ោងចេញពីផ្ទះតាមអាត Amazon ធ្វើការត4ថ្ងៃឯងគឺ40ម៉ោងចាបើយើងធ្វើលើសពីហ្នឹងគេគិត over time ឲ្យយើងគេគិតមួយកលាស់ឲ្យយើងប៉ុន្តែបងប្អូនអើយបើ4ថ្ងៃហ្នឹងណាបើយើងធ្វើ full time មកវិញអាចមានត្រូវមានកម្លាំងទៅធ្វើអីទៀតទេសងថាដេកនៅធ្វើគ្នារំពេចជាមួយប្តីក៏អស់កម្លាំងទៀតដូចស្អាមិនវាបច្ចេកញកម្លាំងអស់ពលកម្មហើយហូបច្រើនមិនក៏អាចទៅធាត់ដែរធ្វើការនៅ Amazon ហើយយើងធ្វើធ្វើឲ្យតាន់ពេលវេលាបើយើងឲ្យគេត្រូវកំណត់យើង ពីចំនួនឲ្យយើងត្រូវធ្វើការខ្ចប់អីវ៉ាន់ប្រមាណក្នុងមួយម៉ោងណាដូចស្ប្រ500កញ្ចប់គេត្រូវឲ្យយើងខ្ចប់ឲ្យគ្រប់500កញ្ចប់បើយើងខ្ចប់អត់គ្រប់ទេអាអ្នកដឹកនាំគេហៅវីណេតជឺហ្នឹងវាមកសួរនាំយើងហើយវាចង់ឲ្យយើងខ្ចប់ឲ្យលឿនលឿនគេមិនដឹងយើងទេបណ្ដាច់គេត្រូវឆ្កឹះឆ្កៀលចាក់គូតយើងធ្វើការឲ្យគ្រប់ចំនួនឲ្យគេអញ្ចឹងបងប្អូនយល់ទេ ថាការងារនៅអាមេរិកគេធ្វើដូចគោដូចក្របីចឹងឲ្យបងប្អូនដឹងណាបើយើងទៅធ្វើការឲ្យគេបើយើងទៅធ្វើខ្ញុំគេដោយកម្លាំងហ្នឹងគឺដូចគោដូចក្របី Hello mom how you I'm sorry Yeah I made a video I'm sorry How you going How you going What are you going, are you going? Are you going? Uh, How you I'm good thank you Okay Okay see you អូខេចា៎បងប្អូនចា៎អ្នកចិត្តខាងគេវាគាត់ចាញ់ឡានឃើញយើងគាត់សេហាអញ្ចឹងណាបងប្អូនហើយម្យ៉ាងទៀតខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនថា ធ្វើការងារសំមក់ផ្ទះអត់មានកម្លាំងធ្វើការរំเพសស្រឡាញ់ថ្នាក់ត្រមឯងជាមួយប្តីឯងមកដល់ដេកផ្លឹងផ្លឹងហ្នឹងបងប្អូនចាឲ្យបើសិនយាយបងប្អូនធ្វើមកតិចតែ5ថ្ងៃហ្នឹងសំឡាងឲ្យបងប្អូនអត់ចង់បានលុយទៀតណាបណ្ដាដូចខ្ញុំមកដល់យើងដៃតេបាទដៃតេចញ្ចឹមកូនពីរនាក់អត់មានឡានជិះអត់មានផ្ទះនៅណាឲ្យធ្វើការលុយបង់ Green Card ធ្វើការលុយទៅទីឡានត្រូវអីសពបែបយ៉ាងណា ខំមកបងប្អូនខ្ញុំមក2ឆ្នាំដំបូងមកអាទិត្យ7ថ្ងៃគឺខ្ញុំធ្វើការទាំង7ថ្ងៃហើយក្នុងមួយថ្ងៃខ្ញុំទៅធ្វើ Amazon 12ម៉ោងទៅយប់ គឺ12ម៉ោងបងប្អូន12ម៉ោងបានសម្រាប់ដល់1ម៉ោងទេ12ម៉ោងបាល់ដូចគោ11ម៉ោងចឹងបងប្អូនត្រូវដឹងហ្នឹងមិនមែនយើងធ្វើការលេងលេងលេះលោះលេះលោះហីណានៅអាមេរិកមិនមែនតែ Amazon នេះធ្វើការនៅផ្សារដូចខ្ញុំរងហាយលូដោក៏ចឹងដែរគឺថាម៉ោងដឹងប្រយោជន៍និយាយទូរស័ព្ទក៏មិនបានអីក៏មិនបានដល់ម៉ោងធ្វើការគឺដឹងធ្វើការគឺ Correct ហើយ Strict តែម្ដងម៉ោងពេលវេលាសំបីតើលើស2 3នាទី Clock in Clock out ក៏គេឲ្យផាញ់យើងដែរចា៎ ហើយបើខ្ញុំនៅស្រុកខ្មែរខ្ញុំធ្វើប៉ែតពន្ធអភាបងប្អូនចាតើបីចងើចច្រើនហ្មិចយើងអាចយើងមានពេលសម្រាប់ខ្លះអង្គុយខ្លះអីខ្លះអង្គុយទៅសេឯកសារអីវាងាយស្រួលចាវាអត់សូវប្រើកម្លាំងខ្លាំងទេគ្រាន់តែវាអត់ល្ងួយប៉ុន្តែនៅអាមេរិកនេះយើងធ្វើការខ្លាំងបែបអញ្ចឹងប៉ុន្តែឲ្យតែយើងធ្វើការដឹងតែបានលុយឧទាហរណ៍ថាគេបង់ឲ្យយើងមួយម៉ោងណា16ដុល្លារ យើងធ្វើ10ម៉ៅបាន160ដុល្លារឃើញទេអញ្ចឹងយើងធ្វើមួយអាទិត40ម៉ៅយើងបានហ្នឹងហើយយើងយើងបានជាប់មួយអាទិតបាន7-800ដុល្លារអញ្ចឹងណាប៉ុន្តែយើងកាត់តកាត់ពុនទៀតមិន7-800ដុល្លារហ្នឹងយើងបានមកលុយយើងទាំងមូលឯងឧទាហរណ៍ថាយើងធ្វើការបាន800ដុល្លារបងតបងពុនជាធម្មតានឹងបងអស់100ដុល្លារបាត់ហើយចា បង់តតទៅឲ្យរត់អស់100ដុល្លារចឹងនៅសល់700ដុល្លារចឹងយើងធ្វើបង់អ៊ីនស៊ឺរ៉ង់អ៊ីនស៊ឺរ៉ង់មើលសុខភាពយើងហ្នឹងចាបង់អ៊ីនស៊ឺរ៉ង់ហ្នឹងជាប់មួយឆិកហ្នឹងពីរអាទិត្យហ្នឹងគឺយើងក្នុង800ដុល្លារយើងបង់អ៊ីនស៊ឺរ៉ង់អស់100ដុល្លារទៀតណាអញ្ចឹងបើយើងធ្វើការប្រខែក្នុងមួយអាទិត្យយើងបាន800ដុល្លារយើងបង់អីសពគ្រប់បែបយ៉ាងបង់ដាក់បង់អីហ្នឹងហើយញ៉ឹងខំគឺយើងសល់ត600ដុល្លារទៅ650ដុល្លារក្នុងមួយអាទិត្យអញ្ចឹងណាអញ្ ធ្វើទិញមហូបទិញអីទៀតនោះបងប្អូនឃើញអញ្ចឹងខ្ញុំធ្វើការក្នុងមួយទឹកបាន7 800ដុល្លារមែនប៉ុន្តែចំណាយទៅវិញសងទាំងអស់សងអត់មានលុយសល់ដល់ខ្លួនទេណាខ្ញុំប្រាប់បងប្អូនណាហ្នឹងហើយដោយខ្ញុំរកថ្ងៃអាចទូធាដោយសារយើងទិញតែយើងចូលគ្នាបងរួមមួយត្បាក់ខ្ញុំអញ្ចឹងត្បាក់ខ្មៅអញ្ចឹងគាត់បងតកខ្ញុំបងពកក្រាលគាត់បងភ្លើងខ្ញុំបងទឹកយើងចែកគ្នាអញ្ចឹងបានយើងអាចធ្វើការសាមញ្ញសាមញ្ញដោយ យកទៅ1ម៉ោង15 16 17 18ដុល្លារឬក៏20ដុល្លារហ្នឹងបើយើងអាចគ្រប់នៅអាមេរិកណាប៉ុន្តែបើទីអស់ថាខ្ញុំម្នាក់ឯងជាស្រីមិនម៉ៅទីអស់ខ្ញុំមានផ្ទះហើយមានឡានមានឡាន1ឡាន2ត្រូវបង់ insurance បង់ផ្ទះមួយខែមួយខែបង់ផ្ទះ2000ដុល្លារជាងអីអញ្ចឹងទៅណាសួរថាយើងធ្វើប្រខែមួយខែបើយើងជាសរុបមួយខែអស់អត់លោតដល់3000នេះសម្រាប់អ្នកដែលធ្វើការងារដោយខ្ញុំអត់មាន skill អត់មានជំនាញណាបងប្អូនបានតែ2500 ទៅ2700 2000អីអាចដល់3000ដុល្លារក្នុងមួយខែឥឡូវទីហូវថាបងបងប្អូនទិញផ្ទះមួយបង់ផ្ទះក្នុងមួយខែអស់2500ដុល្លារបាត់ហើយនៅបង់ឡាននៅបង់អ៊ីនស៊ឺរ៉ង់នៅបង់សុខភាពនៅទិញម្ហូបញ៉ាំណាហើយនៅបង់ទូរស័ព្ទនៅបង់ទឹកនៅបង់ទឹកបង់ភ្លើងនៅបង់ថ្លៃសេវាទូរស័ព្ទអ៊ីនធឺណិតអីទៀត បងប្អូនណាមើខែបើបងប្អូនអត់មាន3000ដុល្លារចំណូលទេបើម្នាក់ឯងណាបងប្អូនចាយអាចគ្រប់ទេខំណាចំណាយណាហ្នឹងហើយអញ្ចឹងលុយគឺអត់សោះតែម្ដងអញ្ចឹងបើយើងមានគ្នាប្តីប្រពន្ធឬមានកូនយើងនៅក្នុងផ្ទះតែមួយយើងមកយើងជួយបងគ្នាជាពិសេសធ្ងន់ករឿងថ្លៃផ្ទះបើយើង អត់មានផ្ទះនៅផ្ទោដូចខ្ញុំបងប្អូនទៅជួលអផាតមែនក៏ហត់តែធុនកទៀតអផាតមែនក៏មិនថោកជាងជួលផ្ទះនេះដែរអផាតមែនបន្ទប់តែមួយទេណាបងប្អូនចាស់អត់ក្រៅ1500ដុល្លារនៃក្នុងមួយខែហ្នឹងហើយបើមានពីរបន្ទប់អផាតមែនហ្នឹងវាជាប់1800ទៅ2000ដុល្លារឥឡូវវាឡើងថ្លៃហ្នឹងចាហើយបើនៅសាន់ហ្វ្រាន់ស៊ីស្កូហោះបងប្អូនជួលអផាតមែនដល់មកបន្ទប់2000ដុល្លារបាត់ហើយអញ្ចឹងណាអញ្ចឹងតម្លៃជួលផ្ទះហើយនឹងតម្លៃជួលអផាតមែននៅហើយនឹងតម្លៃដែល តែផ្ទះវាបង់លឿនថ្លៃបន្តិចបន្តែយើងបង់យូរយូរទៅផ្ទះហ្នឹងវាដាច់មកវាជារបស់យើងបើយើងទៅជួលអផាតមែនយើងបង់លុយអស់ថ្ងៃក្រោយទៅអផាតមែនជារបស់គេហើយយើងអស់លុយថ្លៃជួលអស់តរដែលហើយយើងអត់មានសល់ផ្ទះអីបាននៅទេអញ្ចឹងវាខុសគ្នាត្រង់ប៉ុណ្ណឹងអញ្ចឹងបងប្អូនគិតមើលហ្នឹងខ្ញុំនិយាយត្រួសត្រួយណារឿងចំណាយអញ្ចឹងអ្នកដែលធ្វើការដែលអត់មាន skill អត់មានគេហៅថា skill ច្បាស់លាស់ដែលធ្វើការក្រៅមួយម៉ោង30ដុល្លារ25ដុល្លារ30ដុល្លារហ្នឹងបងប្អូនគុំសង្ឃឹមថាគាត់មានសល់ សង់សាររលួយតែញសម្បត្តិជនហោះទៅលេងស្រុកខ្មែរអត់មានផងអាហ្នឹងខ្ញុំនិយាយចឹងតែសម្បែងពួកខ្ញុំដឹងខ្លួនខ្ញុំចាខ្ញុំដឹងខ្លួនខ្ញុំច្បាស់ណាស់ពេលខ្ញុំធ្វើការពីរបីឆ្នាំហ្នឹងឲ្យខ្ញុំរស់សម្បត្តជនហោះទៅម្ដងសង់2000ដុល្លារក្នុងសម្បត្តិមួយចេះយើងបីអ្នកម៉ែកូនអស់ប្រហែលសម្បត្តិជនហោះទៅម្ដងមួយជើងចង់10000ដុល្លារសង់អត់មានលុយ10000ដុល្លារសម្រាប់តែញសម្បត្តិជនហោះទៅស្រុកខ្មែរចាបើមិនជាធ្វើការសាមញ្ញសាមញ្ញដោយខ្ញុំនិយាយនឹងផ្ទំតែអត់មានស្គីលទៅធ្វើការឲ្យកម្លាំងដោយឯងដូចខ្ញុំនិយាយហ្នឹងចា អីចឹងបងប្អូនគឹកមើលថានៅអាមេរិកនេះមកយើងបោលយើងរត់ណាពាជ្ឈិជនអាមេរិកគេដើរក្លឹះៗៗគេធ្វើការធម្មតាគេមានប្រាក់ចំណូលជាងយើងដោយសារគេមានចម្រេះវិជ្ជាខ្ពស់ជាងយើងចាហើយគេមានប័ណ្ណវិសោធកាងារជាងយើងពេលហាយតែធ្វើការគេបានធ្វើការប្រាក់ខែមួយម៉ោងនៅតិចសាស30ដុល្លារ40 50ដុល្លារឬក៏60ដុល្លារចុះយើងយើងធ្វើការបានមួយម៉ោង15ដុល្លារ16 17ដុល្លារទៅ20ដុល្លារអស់ក្នុងមួយម៉ោងហើយអ៊ីចឹងបងប្អូនគឹកមើលយីត້ອງដឹងបងប្អូនយល់ណាហើយអ៊ីចឹង បើយើងមាននៅក្នុងផ្ទះមានគ្នាច្រើនយើងជួយចិញ្ចឹមគ្នាដូចញោមរងថ្ងៃញោមអាចធូរចិត្តដោយសារញោមធ្វើអីញោមចិញ្ចឹមពីអ្នកត្បិខ្មៅគាត់ពាក់កណ្ដាលញោមពាក់កណ្ដាលអញ្ចឹងទៅយើងយើងអត់ខ្វល់ថាយើងខ្វះយើងបានគ្រប់អញ្ចឹងណាហើយអញ្ចឹងការងារទៅធ្វើការឲ្យគេដោយកម្លាំងនេះបងប្អូនអត់ស្រួលដូចស្រុកខ្មែរទេបងប្អូនស្រុកខ្មែរណាបើយើងអាចធ្វើការលេះលោះលេះលោះអីតកែឬមួយកាហាងអីអាច លឹកលែងឲ្យយើងយើងភี้ยวដាច់ដាច់នៅនេះណាសំបីយើងអត់មានភี้ยวក៏គេអត់ឲ្យយើងអង្គុយដែរគឺធ្វើការងារបាល់ដូចគោអញ្ចឹងគេប្រៃយើងនឹងអស់សាច់ណាបងប្អូនទៅដឹកណាហើយម្នាក់ម្នាក់មួយថ្ងៃមួយថ្ងៃបងប្អូនមើលចេញទៅអស់ហើយអត់មានអ្នកណានៅផ្ទះទីស្ងាត់តែរឆឹងតាខំប្រឹងទៅធ្វើការទាំងសះយើងទាំងសះគេហើយឥទិញឲ្យយើងខ្មែរមកពីសក់ខ្មែរយើងបាត់ដៃទេអត់មានអីសោះបើយើងមិនប្រឹងគេធ្វើការមួយអាទិត្យគេធ្វើការតា5ថ្ងៃទេ40ម៉ោងគេឈប់ឲ្យយើងណា ធ្វើការមួយអាទិត្យ7ថ្ងៃយើងធ្វើការ overtime រហូតដល់60ម៉ោង50ម៉ោងទៅ60ម៉ោងដល់ប្រហែល20ម៉ោងឬក៏10ម៉ោងទៀត overtime ដែលយើងបានដើម្បីយើងបានលុយគេ pay យើង1កន្លះអញ្ចឹងណា ណ៎ងអីចឹងយកខំបងប្អូនអត់ខំវិញបងប្អូនសង់រលុយពេញបាយពេញហោឯបានឯងបងប្អូននឹងតែសុំលុយរាត់ចាយឯបងប្អូនអត់មានឡានល្អជីបងប្អូនអត់មានផ្ទះនៅឯចាអានឹងទី1ហើយបើមានផ្ទះល្អមានអីនៅចឹងហើយគឺជីវភាពត្រឹមតែមួយគ្រុបនឹងហ្មងអត់មានលុយសល់លុយ10 20 30 40000ដុល្លារសម្រាប់ ឲ្យបងប្អូនសុំសម្រាប់ឲ្យបងប្អូនខ្ជិលនឹងទេអញ្ចឹងណាអញ្ចឹងបងប្អូនមើលវីដេអូខ្ញុំបងប្អូនដឹងឲ្យបើបងប្អូនអត់ជឿបងប្អូនមានបងប្អូននៅអាមរិកដូចគ្នាបងប្អូនចូលទៅដឹងហើយហើយទីពីរបើពេលណាបងប្អូនមានឱកាសបានមកនៅអាមរិកបងប្អូននឹងដឹងថាចិនដាឬមួយក៏ប្អូនឃៀងនឹងគាត់និយាយជាការត្រឹមត្រូវមិនមែនអ្នកមកអាមរិកមកដល់ធ្វើអ្នកមានមកដល់ធ្វើមហាសិស្សធៃមកដល់កើបលុយយកទេចាមិនអញ្ចឹងទេអឺអញ្ចឹងហើយ បានគេឲ្យយើងមកដល់អเมริกาគេជំរុញឲ្យកូនរៀនចាកុំឲ្យមានអត់មានចំណេញអីច្បាស់លុយដូចញោមបោះប៉ែតចោលនៅស្រុកខ្មែរមកដល់នេះញោមអត់បានរៀនប៉ែតទៀតយើងតែធ្វើការកប៉ិចកប៉ុកដោយកម្លាំងគឺយើងហត់យើងនឿយយើងបានលុយតិច ចឹងគេជំរុញមកគេយកកូនមកឲ្យរៀនឲ្យក្មេងៗនឹងរៀនឲ្យបានស្ពង់ពស់មានចំនួនច្បាស់លាស់ទៅជាដុកទ័រទៅជាអាំងស៊ីន្យើទៅជាអ្នកច្បាប់ហ្នឹងហើយទៅជាគ្រូបង្រៀនទៅជាប៉ូលីសទៅជាតាហានទៅជាអីចឹងប្រកាយច្រើនច្រើនគឺគេរស់ស្រួលចឹងបងប្អូនយល់ទេចាតែធ្វើការងារណាដែលមានចំនួនច្បាស់លាស់សំបីតារៀនជាគលាននុបថាយការរៀន Nurse Assistant រៀនដុកទ័ររៀនអីលុយខ្ញុំប្រាប់បងប្អូនហ្នឹងគេរស់ស្រួលតែម្ដងចឹងណាគេរស់ស្រួលហូចហើយបើអត់មានទេធ្វើការ ខ្ញុំទៅធ្វើការនៅសាលារៀនចាទៅជាអ្នកបោសសម្អាតក៏ខ្ញុំធ្វើធ្វើជាអ្នកចងភៅទៅស្លស្លកនៅក្នុងហាងរេស្តរ៉ង់ក៏ខ្ញុំធ្វើទៅធ្វើភាសាយូនក៏ខ្ញុំធ្វើទៅធ្វើគ្រឿងអេលិចត្រូនិកទូចទូចឲ្យយើងខំដាក់អេលិចត្រូនិកគ្រឿងអេលិចត្រូនិកហ្នឹងក៏ខ្ញុំធ្វើចាទៅធ្វើ Amazon ក៏ធ្វើទៅធ្វើការក្នុងភាសា២៣កន្លែងក៏ធ្វើទៅធ្វើជាងកញ្ចក់នេះកាត់កញ្ចក់ទៅរៀនកញ្ចក់អស់2000ដុល្លារបងប្អូនណាហ្នឹងហើយបាន লাই សិនមកទៅទៀនធ្វើកញ្ចក់ ទៅរកក 𝐞 ចោនឹងហាងយូនក៏ធ្វើដែរណាធ្វើក 𝐞 ចោនឹងហាងយូនបានលួយច្រើនប៉ុន្តែហັດអាឆ្នាំក 𝐞 ចោឫអីនឹងໃຫ້ធ្វើការបោលដូចគោដូចគ្រាហ្នឹងណាតែធ្វើក 𝐞 ចោក៏ខ្ញុំតែធ្វើនិយាយទៅការងារມັນក្រោមដាក់មុខដែរខ្ញុំធ្វើស្អីក៏ដោយតែបានលួយក៏ធ្វើទៅធ្វើដែរចាអញ្ចឹងការងារប្រើដោយកម្លាំងក៏ធ្វើការងារប្រើគូក្បាលក៏ធ្វើចាអញ្ចឹងហើយបានជាខ្ញុំធ្វើការហត់នឿយច្រើនបានលុយតិច ចំណាយមកវាអត់សង្គ្របហើយចំណាយមកវាក៏មិនសอลលុយឯងក៏ខ្ញុំខំប្រឹងធ្វើវីដេអូខ្លួនឯងហើយចែករំលែកចំណេះដឹងទៅដល់បងប្អូនហើយបានវីដេអូនឹងបងលុយឲ្យខ្ញុំ Facebook ឬក៏ YouTube ហើយបន្ទាប់មកគឺខ្ញុំអាចលក់វីតាមីនរ៉ូស៊ីបានដល់ខ្លួនឯងហើយខ្ញុំសอลមកខ្ញុំទៅឆ្លៀតធ្វើការបន្ថែមមកយកលុយទៀតបងប្អូនឃើញទេដោយខ្ញុំរងងាយអត់ដែលត නේ សំបីទាំងអង្គុយណា laptop computer មួយទូរស័ព្ទពីរណាហើយ iPad មួយទៀត តាក់តងភ្នียวទិញអ៊ីវ៉ាន់ទិញអីឲ្យរីស៊ឺ ર્ચ ឆ្លៅជ្រាវអីខូកកបាទៅប្រើច្រើនដល់នឹងយើងប៊ីសិនណេសខ្លួនឯងរខ្លួនឯងក៏យើងនៅតែរវល់អញ្ចឹងមួយម៉ោងណាក៏លុយដែរឲ្យតែយើងខំនៅអមរិកវាមានឱកាសខុសពីស្រុកខ្មែរត្រង់ប៉ុណ្ណឹងនៅស្រុកខ្មែរយើងមានចំណេះដែរយើងមានពេលវេលាច្រើនដែរប៉ុន្តែពេលយើងខំទៅវាអត់បានលុយយើងទៅធ្វើការឲ្យគេវាបានថោកហើយប្របាក់រស់ការងារធើនៅអមរិកគ្រាន់តែវាមានឱកាសជាងបងប្អូនត្រង់ប៉ុណ្ណេះបើបងប្អូនឲ្យតែខំទៅធ្វើការ បងប្អូនគុនលុយយោថ្ងៃអាទិភាពថាដូចខ្ញុំថាចឹងណាមួយម៉ោង 17ដុល្លារបងប្អូនទៅធ្វើ10មកបាន170ហ៎អញ្ចឹងគុណដឹងតែគុណលុយយកឲ្យតែបងប្អូនធ្វើគុណលុយមកយកតែម្ដងអញ្ចឹងឲ្យតែយើងមានកម្លាំងធ្វើការយើងដឹងតែបានឲ្យលុយប្រាក់ចំណូលយើងដឹងតែបានឲ្យទូបីយើងហត់អត់មានពេលវេលាយ៉ាងណាក៏លុយគឺដឹងតែបានឲ្យយើងទៅធ្វើលឹកលែងថាយើងខ្ជិលមិនទៅធ្វើឲ្យថាំងពិបាករស់ការងារធ្វើក៏អត់ដែរការងារវាពិបាកតែឲ្យតែយើងខំប្រឹងទៅរកការងារមិនចេះអត់ទេឲ្យតែអញ្ចឹងចឹងនិយាយថាអាអាមេរិកវាផ្ដល់ សម្រាប់មនុស្សណាដែលខំណាតាំងពីខំរៀនខំធ្វើការខំឲ្យសពវាគឺយើងបានឲ្យលុយនឹងគឺបានមកហើយអញ្ចឹងបងប្អូនសួរថាអញ្ចឹងគេបានលុយមកច្រើនហ្នឹងអញ្ចឹងហើយបងប្អូនថាងគេនៅអំដេចគេមានលុយគេសល់លុយអញ្ចឹងសុំលុយពី300ដុល្លារសុំ1500ដុល្លារអីដើម្បីទៅដោះទាល់បងប្អូនជានៅស្រុកខ្មែរបងប្អូនមានជីវភាពក្រីក្រខ្វះ ព្រឹកខ្វះល្ងាចឬមួយក៏បងប្អូនឈឺមានទុក្ខទរៈណងឯងមានបញ្ហាកើតកូនកូនខ្ជិលគ្រោះថ្នាក់ចរាចរធ្វើដេកពេទ្យធ្វើអីបងប្អូនជួបផលវិបាកបងប្អូនឃើញអ្នកអាមេរិកបងប្អូនសុំលុយគេមិនអញ្ចឹងហើយអញ្ចឹងខ្ញុំចង់ឲ្យថាបើគេខំប្រឹងធ្វើការបានលុយច្រើនដូចខ្ញុំនិយាយអញ្ចឹងគឺធ្វើការមួយអាទិត្យ7ថ្ងៃមួយខែ30ថ្ងៃអាចមានពេលឈប់សោះយើងមិនឲ្យគេបានលុយនឹងមករឿងច្រើនរឿងសល់សួរថាតើគេនឹងអាចចាយរំលែកលុយដែលគេសល់នឹងទៅឲ្យប ទោះមើលបើគេធ្វើការហត់ម្លឹងម្លឹងគេធ្វើមកដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសាររបស់គេនៅអเมริกาទី1ក៏គេផ្គត់ផ្គង់គ្រួសារគេនៅស្រុកខ្មែរខ្លះដែរម៉ែអើបងប្អូនគេបន្តិចតួអញ្ចឹងទៅហើយទោះបីយើងជាអ្នកដតីសុខថាគេមានទឹកចិត្តនឹងជួយយើងទេបើសិនជាលុយនឹងធ្លាក់មកពីលើមេឃលុយនឹងវាអឺ អឺនឹងងាយទេវតាប្រទានមកទាំងដុលទាំងដុល10 20 300000ដុល្លារគេនឹងជូនបងប្អូនណាប៉ុន្តែនេះលុយមកពីកម្លាំងយើងឈៀមគេគេខំទៅធ្វើការហត់ណាស់អត់មានពេលដេកអត់មានពេលអោបប្តីអត់មានដេកអោបប្តីអត់មានពេលដេកអោបប្រពន្ធណាអត់មានពេលដេកអោបកូនណាអត់មានពេលដើរលេងសប្បាយហឺហាអត់មានពេលមេកអាប់ តែងខ្លួនហឺហាហៃសូដូចយើងស្រុកខ្មែរទេបងប្អូនឃើញអ្នកនៅអាមេរិកអត់សូវចេះតែងខ្លួនទេវាមិនមែនថាអត់ចេះអត់ចង់ទេគឺអត់មានពេលតែងខ្លួនចាបងប្អូនដឹងហ៎ពេលវាលាវាថាវាត្រូវតែរត់ត្រូវតែបោលត្រូវតែខំអញ្ចឹងអត់សូវមានពេលលាបម៉ាក់គីម៉េកអាប់អីទេចាអញ្ចឹងរត់ហើយទាំងញុំទាំងគេទៅឲ្យដល់ម៉ោងដឹងទៅញ៉ាំបាយឲ្យត្រង់មុតចុងកាហូបអត់ត្រង់មុតរត់ទៅទាំងហូបទាំងអីបបតាបនឹង ចឹងសូថាគេហត់មកបងគេបានលុយមករៀងច្រើនមែនតែគេគេនឹងអាចចែករំលែកទៅបងប្អូនទេគេឲ្យបងប្អូនខ្ចីឬក៏គេជូនទៅបងប្អូនតេតេទេវាអត់ទេវាអត់មានទេណាបងប្អូនណាចាឥឡូវទីហោះថាបងអូនស្រីមួយនឹងគាត់ធ្វើ Facebook បានលុយច្រើនរាប់ពាន់រាប់ម៉ឺនដុល្លារណាក្នុងមួយខែមួយខែចបងប្អូនឃើញអញ្ចឹងហើយបងប្អូនទៅសុំខ្ចីលុយគាត់ទៅសុំលុយគាត់អញ្ចឹងហែថាអូនឲ្យខ្ញុំសុំពីបែរដល់គាត់អត់ឲ្យយើងខឹងគាត់យើងជេរគាត់យើង សំដីអីដូចស្គួតសំដីដូចអាចសំដីមិនល្អទូបីបងប្អូនក៏មិនដល់ចិត្តមិនទៅបុលដែរចាំសុកចិត្តតនេគីហើយមិននឹសមិនគួររាប់អានយើងមើលទៅគាត់ក្នុងផ្លូវខុសគឺអត់អញ្ចឹងទេបងប្អូនទូបីគាត់ខំធ្វើ Facebook បានលុយហ្នឹងក៏លុយហ្នឹងខំប្រឹងមកដោយខួរក្បាលគាត់បំផត់គាត់នៅផ្ទះខ្ញុំឃើញវីដេអូគាត់គាត់នៅផ្ទះថែកូនប្តីគាត់ខំទៅធ្វើការឲ្យគេណាគាត់ខំดำស្លុកធ្វើការអេអេនៅផ្ទះសពយ៉ាងមើលថែកូនឲ្យខំดำស្លុកធ្វើមកហូបដើម្បីឲ្យ តឡប់ទៅធ្វើការមកវិញបានហោកមហោបឆ្ងាញ់ហើយប្តីគាត់ក៏ជួយគាត់ក្នុងការផុសវីដេអូថើវីដេអូមើលអាការងារច្បាប់ទៅក្នុង Facebook YouTube អីជាដើមចាគឺគាត់ងាំតបានលុយគាត់នៅផ្ទះមើលថ່າຍកូនមិនមែនគាត់ឆ្លៀតទៅវិលលានឹងតែមានតម្លៃនឹងខ្ញុំធ្វើវីដេអូចែករំលែកទៅបងប្អូនអំពីរឿងការធ្វើ Facebook រុយលុយតាម Facebook ដូច Real ដូចជាវីដេអូ Add on Real អីនឹងឃើញវីដេអូគាត់ល្អល្អគាត់ចែករំលែកទៅឲ្យបងប្អូនយើងខ្មែរខ្មែរយើងនៅស្រុកខ្មែ ប្រៀនឲ្យបងប្អូនយើងនៅផ្ទះស្រីក្តៅឯកដៅគឺអ្នកណាដែលតំណេឬក៏ឆ្លាតតំណេពីការងារហ្នឹងឲ្យរៀនធ្វើវីដេអូទៅដើម្បីបានលុយពី Facebook ដូចគាត់ដែរដល់បងប្អូនឃើញគាត់បានលុយច្រើនបងប្អូនទៅສົ່ງលុយគាត់សួរថាអាហ្នឹងលុយធ្លាក់ពីលើមេឃមែនក៏មិនមែនជាលុយធ្លាក់ពីលើមេឃដែរចាលុយដែល Facebook Pay យើងលុយដែល YouTube Pay យើងគឺយើងខំប្រឹងធ្វើវីដេអូល្អណាស់ខំប្រឹងធ្វើវីដេអូហ្នឹងដោយសារ តាំងពីគូកបាលយើងចែករំលែកបົດពិសោធចែករំលែកគេហៅ education ចំណេះដឹង content ល្អៗចំណេះដឹងដើម្បីឲ្យបងប្អូនបានមើលពេលណាបងប្អូនមើលទស្សនាវីដេអូគាត់ចរើននឹងហើយបាន Facebook ឲ្យលុយគាត់បាន YouTube ឲ្យលុយគាត់ប៉ុន្តែទន្ទឹមនឹងគាត់បានសួរថាគាត់លាក់ល្ងង អឺអត់មានចេះអសអីសអត់ចេះ SL ជឿអីសអត់ចេះ IT សអត់ចេះរបៀបលេង Facebook នឹងសការរលុយអីសគាត់តែធ្វើវីដេអូមួយបោះដែលគេមើគាត់ដែរអត់គឺអត់ទេចាអញ្ចឹងងងតែគាត់អាចធ្វើវីដេអូរហូតបានលុយប៉ុណ្ណឹងណាបងប្អូនចូលរួមមើហើយឆ្លាញ់គាត់អញ្ចឹងណាគឺ គាត់ចំណាយខួរក្បាលច្រើនណាស់នៅក្នុងការរៀនធ្វើ Facebook ហ្នឹងព្រោះទៅជាគ្រូមួយបង្រៀននៅក្នុង YouTube ឬក៏ Facebook ដើម្បីបង្ហាញបងប្អូនហ្នឹងទីមួយបានចាញ់ពីចំណេះដឹងចំណេះដឹងបានផ្ញើមកពីការរៀនចារៀនឲ្យខំប្រឹងចំណាយពេលវេលាធ្វើវីដេអូមួយៗដូចខ្ញុំយើងអង្គុយថតកន្លះម៉ោងមួយម៉ោងទៅអេឌីតវីដេអូណាស់មើលខុសមើលត្រូវណាស់មុននឹងចេញទៅជាវីដេអូឲ្យបងប្អូនទស្សនានៅតាម YouTube ហើយ Facebook ហ្នឹង ការងារនេះបងប្អូនធ្វើខ្លួនឯងបានដឹងថាយើងបានលុយពី Facebook ក៏ដោយ YouTube ក៏ដោយមិនមែនលុយធ្លាក់ពីលើមេឃតែតេបដាប្រទៀនតែ Facebook ឬក៏ YouTube នឹងប្រទៀនឲ្យយើងតេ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 អ្នកដែលធ្វើ Facebook ឬក៏ YouTube បានល្បីរហូតដល់បានលុយគេមើលវីដេអូច្រើន view ហ្នឹងគឺឆ្លងកាត់ការបបាក់នៃហត់ខ្លាំងណាស់ ខ្ញុំដសារគាត់គាត់នៅផ្ទះឲ្យគាត់ឆ្លៀតមានពេលធ្វើអញ្ចឹងដូចខ្ញុំអញ្ចឹងខំតែធ្វើការឲ្យគេហើយខ្ញុំរៀននឹងងល់តែខ្ញុំបានចេះធ្វើវីដេអូលហូតបងប្អូនបានមើលទស្សនាខ្ញុំគឺខ្ញុំចេញពិខួបក្បាលខ្ញុំទាំងអស់ទី1គឺខ្ញុំមានចំណេះដឹងរឿងពេទ្យរឿងវីតាមីនរឿងអីនឹងនិយាយចែកចែងជាបទ ពិសោធន៍ចែករំលែកចំណេះដឹងតើឲ្យបងប្អូនណាជាផលប្រយោជន៍បានបងប្អូនមើលវីដេអូខ្ញុំទី2ខ្ញុំថតហើយខ្ញុំត្រូវមើលថាវីដេអូខ្ញុំខុសត្រូវនិយាយពាក្យសម្ដីសំគួរអត់ហើយវាត្រូវនឹងច្បាប់ Facebook ឬក៏ YouTube ដែលគេឲ្យផុសយើងដែរអត់ចា៎ បានមកកាត់វីដេអូឲ្យត្រូវដឹងរបៀបនៃការផុសវីដេអូអីក្នុង IT រឿង YouTube រឿង Facebook រឿងច្រើនកឡុកកលៀតពីច្បាប់ទម្លាប់គេទៀតអញ្ចឹងការងាយអស់ហ្នឹងមិនមែនជាលុយធ្លាក់ពីលើមេឃទេបាត់តែគាត់ហើយនឹងខ្ញុំក៏ដ ਾਇ យករលុយបានតាម Facebook YouTube ក៏ដ ਾਇ លុយហ្នឹងវាតិចក៏ដ ਾਇ ច្រើនក៏ដ ਾਇ មិនមែនជាលុយបានមកតែតេតេដែលបងប្អូនអាចសុំគាត់ទៅគាត់មានទឹកចិត្តនឹងឲ្យជួយបងប្អូននេះព្រោះសិតតែជាកំឡងញើសឈាមទាំងអស់បាត់តែគាត់មិនទៅធ្វើការនៅខាងក្រៅហត់ តែគាត់ធ្វើការនៅក្នុងវីដេអូគាត់ត្រូវចំណាយពេលវេលាច្រើនគាត់ត្រូវប្រើខួរក្បាលត្រូវរីសឺ ච් ច្រើនជឿធ្វើម៉េចដើម្បីឲ្យវីដេអូគាត់ហ្នឹងបានផលិតទៅចេញជាបានលុយប៉ណ្ណឹងអញ្ចឹងបងប្អូនត្រូវយល់ថាលុយអស់ហ្នឹងគាត់មិនមែនបានមកដោយស្រួលដែរពិបាកណាស់ ធ្វើ online យ៉ាងដូចបើតើវាក្រនបាលជាងគាត់នៅផ្ទះតេតេមើលកូនណាហើយឆ្លៀតជាងទៅបានលុយបន្ថែមដូចខ្ញុំអញ្ចឹងវាក្រនបាលខ្ញុំទៅធ្វើការឲ្យគេក្នុងមួយថ្ងៃបើខ្ញុំធ្វើការក្នុងភាសារងថ្ងៃខ្ញុំប្រាប់បងប្អូនខ្ញុំធ្វើការកាត់ពុនកាត់តអីទៅខ្ញុំសល់តែ100ទៅ110ឬក៏120ដុល្លារឯងក្នុងមួយថ្ងៃខ្ញុំទៅធ្វើការបាន100ទៅ110ដុល្លារនិយាយតែប៉ុណ្ណឹងប៉ុន្តែបើខ្ញុំមកនៅផ្ទះអញ្ចឹងមែនខ្ញុំឆ្លៀតធ្វើវីដេអូណាថតទៅណា Facebook Page ខ្ញុំខ្លះអីខ្លះ ខ្ញុំបានលក់វីតាមីនណាហ្នឹងហើយខ្ញុំបានលក់អីអីផ្សេងទៀតកាងីរ៉ូស៊ីខ្ញុំវាដើរឲ្យវីដេអូនឹងគេផែយកខ្ញុំទៀតហើយខ្ញុំមានលុយចង់និយាយថាខ្ញុំមានពេលនៅផ្ទះចា៎ហើយយើងធ្វើការដោយខ្លួនឯងទូបីហត់នឿយអត់មានពេលណាស់អ្គុយខ្ញុំប្រាប់បងប្អូនដេកពេលខ្លះក៏ដារធៀតណាបងប្អូនដេកអស់ហើយ អើគេដេកស្ងាត់សក់សំភូមអស់មកមួយម៉ោងពីរប្តីដេកចោលបាត់ហើយណាម៉ោងមួយម៉ោងពីរកាលាធិបខ្ញុំចិនតាអត់តွမ်းបានដេកទេរាល់យប់ខ្ញុំដេករហូតម៉ោងពីរឬបីព្រឹលអោះចាហើយនៅនៅស្ទេអនឡាញជាមួយបងប្អូនណាលក់អីវ៉ាន់បងប្អូនសួជំងឺចិនតាខ្ញុំមានបញ្ហាអញ្ចឹងអញ្ចេះមិនមែនលក់វីតាមីនណាចេះឲ្យដល់បងប្អូនលក់យកលក់យកទេងាំទៅលក់ដាច់មកកំប៉ុងពីរកំប៉ុងណាបញ្យលបងប្អូនឡើងអស់ទឹកមាត់ណាបញ្យលបងប្អូនឡើងអស់ពិខួក្បាលណា និតម៉េចអីម៉េចណាអញ្ចឹងនៅ Stay online លក់ងាប់បានវីតាមីនមួយកំប៉ុងពីរកំប៉ុងឲ្យបងប្អូនអញ្ចឹង ការងារដែលរលួយទុបបីយើងរលួយដល់ខ្លួនឯងក៏ដោយក៏វាហត់វាเหนื่อยចំណាយពេកវេលាដែរបាត់ទៅពេវេលាហ្នឹងវាវាស្រួលជាងថាយើងទៅធ្វើការឲ្យគេគេស្ដីឲ្យយើងពីមុខពីក្រោយណាឲ្យបានលុយតិចទៀតអូទិញខ្ញុំធ្វើការខ្លួនឯង Facebook Pay ខ្ញុំផង YouTube Pay ខ្ញុំផងណាខ្ញុំលក់វិទ្យុបានខ្លួនឯងយ៉ាងហើយក៏សម្អុយក៏ខ្ញុំក្រាន់បានទៅធ្វើការឲ្យគេ Walmart នៅផ្សារហ្នឹងរៀបចំម្វ៉ាន់លក់ដូរអីគេមួយថ្ងៃបានតែ100ឬក៏110ដុល្លារបើខ្ញុំធ្វើការលក់ដូរខ្លួនឯង Facebook Pay ផង YouTube Pay ផងគាត់ៗក៏ខ្ញុំបាន ងាយ200ដុល្លារដែរឃើញទេ ចឹងឯងវាក្រនបារជាងយើងតែធ្វើការឲ្យគេទោះបីបានបរហハបរហែគ្នាក៏ដោយប៉ុន្តែយើងមានពេលវេលានៅផ្ទះយើងធ្វើការហត់នឿយដល់ខ្លួនឯងមានអីម៉េប៉ុន្តែយើងធ្វើការតឹងសុខាយចិត្តយើងអង្គុយធ្វើវីដេអូហើយយើងអង្គុយកាត់វីដេអូជួនកាលខុសជួនកាលត្រូវមុំម៉ៅខឹងអាទូរស័ព្ទនឹងផងខំកុំព្យូទ័រឡាព្ទផងចង់បោះចោលឯងចឹងក៏មានដែរឃើញទេនឹងហ្អាយហើយអត់មានអ្នកណាមកជួយយើងយើងប្រើខួរក្បាលទាំងអស់ពេលណាយើងអត់ចេះរឿង IT រឿងអីនឹងអា Facebook យើង꺥មិន YouTube <coughs> យើង꺥 យើងខំស្រាវជ្រាវមើលទៀតហើយចិត្តតែភាសាអង់គ្លេសបើយើងមើលអត់ចេះយើងខំទៅសួរគ្រូៗដែលជាភាសាខ្មែរនៅស្រុកខ្មែរនឹងទៀតចា៎ហើយបើយើងអត់សូវចេះអង់គ្លេសនោះអញ្ចឹងវាកលិចកលុកវាពិបាកវាអញ្ញាអញ្ញៃណាស់ងំតាបានលុយមកទៅបីខ្លួនឯងក៏ដែរប៉ុន្តែដូចគ្រាន់បានដូចខ្ញុំប្រាប់អញ្ចឹងខ្ញុំទៅធ្វើការឲ្យគេខ្ញុំបានមួយថ្ងៃតាម100ទៅ110ដុល្លារខ្ញុំធ្វើការខ្លួនឯងបានចូលឆណលគ្រប់ពី3មុខហើយខ្ញុំអាចមួយថ្ងៃខ្ញុំអាចបានលឿនជាងទៅធ្វើការគេហើយខ្ញុំមានពេលនៅផ្ទះ កុំទៅចោលខ្ញុំមកអង្គុយផឹកបាយាផឹកតែរំភើយអីចឹងនៅមុខផ្ទះធ្វើវីដេអូលេងមួយបងប្អូនចោលទៅមានពេលខ្ញុំអ៊ីងディកាត់តវីដេអូហ្នឹងផុសឲ្យបងប្អូនទៅបងប្អូនបានមើលហើយមើលវីដេអូខ្ញុំសប្បាយចិត្តដូចខ្ញុំហើយយើងខ្ញុំក៏បានលុយបងប្អូនក៏មានប្រយោជន៍នៅក្នុងការចេះដឹងចំណេះដឹងទៀតឃើញទេអញ្ចឹង បានខ្ញុំដូរចិត្តថាខ្ញុំលែងសូវទៅធ្វើការឲ្យគេច្រើនហើយខ្ញុំសុកចិត្តមកធ្វើការខ្លួនឯងទោះបីខ្ញុំហត់នឿយខ្ញុំសប្បាយចិត្តខ្លួនឯងយើងមានពេលវេលាអត់មានអាតកែណាមកស្រីឲ្យយើងគិតថាយើងទៅយឺតទៅលឿនធ្វើការឲ្យគេបានតិចឬក៏បានច្រើនចាអញ្ចឹងព្រោះខ្ញុំបើខ្ញុំទៅធ្វើការឲ្យគេខ្ញុំដូចធ្វើការខ្លួនឯងអញ្ចឹងខ្ញុំចိုးចិត្តថាបើយើងជាកូនកលីគេក៏យើងដូចជាតកែគេខ្ញុំអត់ដែរធ្វើការចង់ដៃចង់ជើងទេចាដឹងពីនៅស្រុកខ្មែរគឺខ្ញុំធ្វើការអស់ពីចិត្តពីថ្លើមអញ្ច ញឹមពេលឈរចាខ្ញុំទៅធ្វើការឲ្យគេមានបណ្ដាខ្ញុំគិតថាអាការងារនឹងគឺជាការងាររបស់ខ្ញុំគេតកាយយើងយើងចង់ឲ្យតកាយយើងបានលុយច្រើនឯងអញ្ចឹងខ្ញុំធ្វើការឲ្យគេ5ម៉ោងដល់5ម៉ោង8ម៉ោងដល់8ម៉ោងគឺថា អត់មានពេលសម្រាប់ទេអញ្ចឹងហើយបើខ្ញុំមកធ្វើការខ្លួនឯងខ្ញុំបានលុយប្រាក់ខែគេឲ្យខ្ញុំមានពេលឲ្យខ្ញុំសុខចិត្តហើយអត់មាននារីស្ដីឲ្យខ្ញុំមកខ្ញុំអត់ទាស់ចិត្តជាមួយនារីចា៎ខ្ញុំចង់ធ្វើហត់ខ្ញុំឈប់ខ្ញុំចង់បានលុយច្រើនខ្ញុំខំថឹងធ្វើការឲ្យច្រើនទៅនឹងដូចគ្នាអញ្ចឹងបងប្អូនគួរយល់ថាចង់បញ្ចប់នៃវីដេអូនេះខ្ញុំចង់ចែករំលែកទៅបងប្អូនមួយចំនួនដែលគាត់ឃើញថាអ្នកនៅអាមេរិកនៅអាមេរិកកុំគិតថាអ្នកនៅអាមេរិកមានលុយបបោហូហីឲ្យបងប្អូនចង់សុំ គឺពិបាកដូចគ្នាដូចខ្ញុំនឹងពិបាកណាស់ដូចខ្ញុំប្រាស់បងប្អូនមក2 3ឆ្នាំតទៅខ្ញុំសងអត់មានពេលដេកទេទោះរងថ្ងៃក៏អញ្ចឹងដែរខ្ញុំដេកយ៉ាងខំបាន5ម៉ោង4ម៉ោងទេបើដល់ថ្ងៃណាខ្ញុំបាក់ខ្ញុំអស់កម្លាំងខ្លាំងគឺខ្ញុំដេក10 20ម៉ោងសងជាប់តែម្ដងអញ្ចឹងណាណងឯងគ្រាន់តែថាខ្ញុំមានសេរីភាពខ្លួនឯងមានផ្ទះខ្លួនឯងមានអីនៅខ្ញុំសប្បាយចិត្តបែបអញ្ចឹងទេហើយខ្ញុំមានពេលខ្ញុំចាប់ដើមដើរលេងនៅពេលដែរខ្ញុំលេងសើធ្វើកាយអោយគេអញ្ចឹងបើយើងស្រុកខ្មែរយើងខំ បងប្អូនរស់លុយបានដូចគ្នាបិណ្ឌមិនបានច្រើនប៉ុន្តែសម្រាប់គុតកងជីវភាពទៅអត់ខ្វះអត់ខាតណ៎អាមេរិកបើយើងអត់ខំទេបងប្អូនណាអត់ខំទេណាបងប្អូនទៅសុំលុយរត់ចាយហើយហើយបើទៅសុំលុយរត់ចាយបងប្អូនគេឲ្យយើងចាយមួយអាទិត្យតាម100ដុល្លារសម្រាប់ទៅទិញមហោអ្វីគឺចောက်គេគ្មានអីឲ្យទៀតឃើញទេ អឺហើយអញ្ចឹងខ្ញុំជឿថាបងប្អូននៅស្រុកខ្មែរឲ្យតបងប្អូនខំបងប្អូនរស់លុយបានដូចគ្នាណាហើយបងប្អូនរស់បានគ្រប់គ្រាន់ជីវភាពដូចគ្នាអញ្ចឹងគុំតម្លាប់ទៅសុំលុយគេគុំតម្លាប់ខ្ចីលុយគេចាមានបងប្អូនយើងមួយចំនួនណែគាត់មើលមកខ្ញុំស្មានតែខ្ញុំហ្នឹងសល់លុយច្រើនសុំលុយខ្ញុំឯងអញ្ចឹងណាខ្ញុំពន្យល់គាត់ទៅត្រឡប់ទៅវិញថាខ្ញុំអត់មានទេរាល់ថ្ងៃឃើញខ្ញុំដើរលេងអីហឺហាទៅអីណាដល់សានផ្រាស៊ីស ୍କ ូទៅអីហ្នឹងគឺខ្ញុំអត់សូវចំណាយ តែទេខ្ញុំដេកតែផ្ទះមាត់ភៈខ្ញុំទេតាដើរដល់ណាក៏ដោយហើយបើយើងដេកអូតែលបងប្អូនអើយបងប្អូននឹងចំណាយលុយច្រើនគ្មានសមត្ថភាពទេប៉ុណ្ណឹងខ្ញុំអីទៅដើរលេងដេកអូតែលដូចប្រាំងនោះចា៎ហេឡូអ្នកដឹក delivery មកហើយខ្ញុំទិញអីវ៉ាន់ច្រើនមែនតើហ្នឹងហើយចាប់ដើមទិញអីវ៉ាន់ដើម្បីយកទៅលក់នៅស្រុកខ្មែរហ្នឹងហើយគេដឹកមកដល់ផ្ទះចាអីវ៉ាន់ហ្នឹងគេមានអ្នកដឹកមកដល់ផ្ទះហើយសំខាន់ខ្ញុំពយល់ប្រាប់បងប្អូនឲ្យដឹងថា បងយើងនៅស្រុកខ្មែរយើងខំប្រឹងធ្វើការរស់លុយដោយតាបងប្អូននៅអាមេរិកនេះបងប្អូនអត់ខ្វះទេលុយហើយយើងកុំទំលាប់សុំគេតើបីគេនៅអាមេរិកក្ដោលចាមិនមានមានអ្នកណាមួយជាមហាសទ្ធីទេអត់មានទេបងប្អូនណាហ្នឹងហើយអត់មានអ្នកណាជាមហាសទ្ធីទេនៅអាមេរិកនោះសិតតែអ្នក ខ្ញុំប្រឹងធ្វើការបានលុយមកដោយកម្លាំងញើសឈាមហត់នឿយបបាក់ខ្លាំងណាស់ហ្នឹងហើយហើយក៏អត់មានលុយកាក់ច្រើនសម្រាប់ជួយបងប្អូនដែរលើកលែងតែថាគាត់ធ្វើការងារល្អល្អអានឹងយើងជាកម្រិតយើងជួយជាជាທາງចែកបើយើងតយយើងអត់ គាត់មានគម្រិតថាជួយដាក់ទានធ្វើប៉ុនអ្នឹងគាត់មានគម្រិតនឹងធ្វើទាំងខ្ញុំនឹងគេចា៎ហើយលហូតដល់ខ្ញុំចឹងដែរបើខ្ញុំមានគរថាបើខ្ញុំមានលទ្ធភាពក៏ខ្ញុំអត់ចង់ជួយបងប្អូន100 200 50ដុល្លារ20 30ដុល្លារ100 200 3 4 500ដុល្លារយកទៅចាយអស់ដែរខ្ញុំអត់មានគម្រិតចង់ជួយបែបអ៊ីចឹងទេ បាទសិនជាខ្ញុំមានលទ្ធភាពមែនណាខ្ញុំសុកចិត្តទៅបើអង្ការទូចណាមួយដើម្បីបកើតកន្លែងហ្នឹងឲ្យបងប្អូនមានការងាយធ្វើណាដូចជាយើងត្រូវដេប៉យើងត្រូវដាំស្លធ្វើមហោបលក់រឿងត្រូវដាំតាមឬក៏ផលិតជាកថោកត្រោផលិតជាຫມួកផលិតជាខាវស្អីស្អីបន្តិចទូចដល់ដៃហ្នឹងដើម្បីយើងយកលក់ចេញមកសុកក្រៅនៅអាមរិចរបស់អនុសាវរីគឺយើងត្រូវតែមានកម្រិតមួយជួយមនុស្សម្នេះម្នាក់អា ជួយ uhm ច <laughs> like, ាក់គ្រឹះចាឲ្យដងសន្ទូចទៅគាត់ស្ទូចត្រីរស់ត្រីវិញយើងកុំយកត្រីទៅឲ្យគាត់ហូបយកត្រីទៅឲ្យគាត់ហូបគាត់ហូបតែមួយថ្ងៃពីរថ្ងៃគាត់ហូបអស់ហើយគាត់នឹងដើរទៅសុំកោគេទៀតគឺគាត់អត់ចេះរបៀបរស់លុយក៏អត់ដឹងថារស់លុយម៉េចគាត់គិតតែសុំគេហូបហូបហៃអស់ គាត់នៅតែក្រតែដដែលគាត់នៅអត់មានកំណត់ចេះរលួយតែដដែលប៉ុន្តែយ៉ាងហៃបានបងប្អូនស្រីហ្នឹងក៏គាត់មានកំណត់ល្អដែរបើយើងចង់ជួយអ្នកណាម្នាក់គឺខ្ញុំចង់ជួយជាផ្ដុះកំណត់ឲ្យគាត់ចេះរស៊ីចេះធ្វើការចេះរលួយបើសម្អុយក៏ខ្ញុំចង់បកកើចិអង្កាអីទូចមួយណាបើខ្ញុំមានលុយថ្ងៃក្រោយតែឥឡូវខ្ញុំអត់មានលុយទេខ្ញុំមានលទ្ធភាពទៅផ្គត់ផ្គង់ខ្លួនឯងឲ្យតែគ្រប់គ្រាន់នឹងដើម្បីស่อมលុយពេញសម្បត្តិចិះយន្តហោះទៅលេងស្រុកខ្មែរដើម្បីទៅជួបបងប្អូននៅស្រុកខ្មែរទេចាបើជាទីហោថាបើខ្ញុំមានលុយមានអីដូចគេមែន គឺខ្ញុំជួយមនុស្សតាមរបៀបអញ្ចឹងខ្ញុំមិនអោយបងប្អូន100%ទៅហូបអោះបងប្អូនអត់លុយថ្ងៃក្រោយមកសុំគេទៀតអានឹងអត់ចង់ឲ្យធ្វើអញ្ចឹងឯងចង់ឲ្យបងប្អូននឹងមានការងារធ្វើចាស់បង្កើតជាសាលារៀនជាអង្គការបណ្ដុះកំណត់ឲ្យបងប្អូនចេះធ្វើនេះចេះធ្វើនោះបងប្អូនចេញទៅបងប្អូនអាចយកចំណេះហ្នឹងទៅប្រកបរបររស៊ីដើម្បីរកប្រាក់ចំណូលមកចិញ្ចឹមខ្លួនឯងបានចិញ្ចឹមគ្រួសារខ្លួនឯងបានដោយអត់ចាំបាច់យើងទៅសុំលុយគេឬក៏យើងទៅ ໃຈលួយគេតទៅទៀតហើយកុំសម្លងឃើញថាឲ្យតែអ្នកនៅអเมริกาចិត្តតែមានលួយច្រើនហើយអាចសុំបាននោះទេមែនទេណាបងប្អូនណាពេលខ្លះអ្នកនៅអเมริกาអាចពិបាកជាងនៅហត់ជាងបងប្អូននៅស្រុកខ្មែរទៅទៀតខ្ញុំជឿថាអញ្ចឹងពេលបងប្អូនមកដល់ស្រុកខ្មែរអពេលបងប្អូនមកដល់ស្រុកអเมริกาបងប្អូននឹងដឹងឲ្យព្រោះយើងធ្លាប់នៅស្រុកខ្មែរដូចគ្នាយើងអាចប្រៀបធៀបថានៅស្រុកខ្មែរយើងងាយស្រួលជាងនៅអเมริกาបែបហិចអញ្ចឹងណានៅនៅអเมริกาបងប្អូនអត់ខំទេខ្ញុំប្រាប់បងប្អូនមកគឺអត់ក na america macano ដែលគាត់សង្ឃថាអត់មានផ្ទះសបាយអត់មានអីនៅត្រឹមត្រូវហ្នឹងហើយលហົນអ្នកខ្លះទៅ homeless គេហៅអ្នកសុំទីនសុំអីទៀតរើពេលខ្លះឈឺកាត់សង្ឃនិយាយថាអត់នឹងមានលុយទៅលេងស្រុកខ្មែរទៀតបងប្អូនឯងឃើញចាអញ្ចឹងតរតខំអញ្ចឹងសង្ឃឹមតែឆ្លងកាត់វីដេអូនេះបងប្អូនយល់ចាពីខ្ញុំចិនដាអស្ចាសស្រាយបើសិននាងខ្ញុំនិយាយទៅអឺខោ ត្រូវឬក៏បែបម៉េចសូមបងប្អូនអស្ចារ្យស្អរសៃកុំបកកាន់នឹងខ្ញុំតាខ្ញុំគ្រាន់តែចង់ចាយរំលែកប័ណ្ណពិសោធន៍នេះជាមួយបងប្អូនបងអូនស្រីឃៀងហ្នឹងហើយនឹងเพจរបស់គាត់ បប្ដីគាត់សករៈស្មីនឹងណាចាដើម្បីឲ្យបងប្អូននឹងយល់កុំខឹងនឹងគាត់ហើយក៏ជាមួយខ្ញុំក៏អញ្ចឹងដែរចាខ្ញុំបងប្អូនសុំលុយខ្ញុំច្រើនគ្នាដែរតែខ្ញុំមិនដែរនិយាយតែខ្ញុំប្រាប់បិយលដល់បងប្អូនវិញថាខ្ញុំអត់មានលទ្ធភាពទេខ្ញុំមិនតាន់មានលទ្ធភាពជួយបងប្អូនទេចាសំបីដល់បងប្អូនអត់ក្រប្របាក់មែនតែនក៏ដហើយចាំមានច្រើនណាសុំខ្ញុំបណ្ដែខ្ញុំមិនដែរនិយាយអញ្ចឹងខ្ញុំឆ្លៀតឱកាសនេះក៏សូមអស្ចារ្យស្ស្រាយដែរខ្ញុំចិនតាក៏មិនអាចជួយបងប្អូនបានដែរណាបងប្អូនណាគឺខ្ញុំ ជាខ្លួនឯងដូចខ្ញុំប្រាប់អញ្ចឹងគ្រាន់តែខ្ញុំមានខួរកបាធ្លុំទន្លេដើម្បីចែកជាចំណេះដឹងទៅដល់បងប្អូនអ வை ដែលខ្ញុំមាននៅក្នុងខួរកបាតែប៉ុណ្ណឹងហើយចង់បដោះពំនិតបងប្អូនឲ្យចេះធ្វើវីដេអូចេះអេរឲ្យលួយដោយពួកខ្ញុំទៅណាថ្ងៃក្រោយមានអីមានតែខួរកបាយើងទេដែលអាចជួយយើងបានយើងមិនអាចពឹងពាក់លួយគេសុំលួយគេយកមកចាយពីបៃថ្ងៃម្ដងពីដង100 200នឹងហើយវាអាចធ្វើឲ្យយើងនេះបានរីកចម្រើន លែងក្រមានលុយទេវាអត់មានទេមានតែខុសក្បាលយើងទេដែលបដោះកំណត់ឲ្យយើងចេះរកលុយយើងចេះរកស៊ីយើងចេះតែធ្វើការអានឹងហ្នឹងហើយវាអាចចិញ្ចឹមយើងបានមួយជីវិតតែម្ដងចាហើយអញ្ចឹងខ្ញុំក៏អញ្ចឹងដែរ ខ្ញុំរៀនចេះដឹងមកក្នុងខួរក្បាលអ្វីនេះខ្ញុំធ្វើបានខ្ញុំធ្វើហើយខ្ញុំចង់ចែករំលែកបັດពិសោធន៍ការងារហើយនឹងចំណេះដឹងបូកនឹងរឿងសុខភាពសុខភាពផ្លូវភេទដើម្បីឲ្យបងប្អូនចេះដឹងពេលណាខ្ញុំស្លាប់10 20 30ឆ្នាំ40ឆ្នាំអីទៀតខ្ញុំស្លាប់ទៅចំណេះវិជាហ្នឹងវាងាប់ទៅតាមខ្ញុំឲ្យយកទៅដុតចោលទៅកប់នៅក្នុងដីឯងអញ្ចឹងឲ្យបានខ្ញុំមានកម្រិតទលំទលែងតែប៉ុណ្្នឹងទេចារឿងថាឲ្យយើងខំប្រឹងរស់លុយបានឯងយើងមានកម្រិតទលំទលែងទៅជួយជេរទាំងដុលទាំងដុលឬក៏បងប ខ្ញុំតាមគេណាបាត់តើនឹមអំរេចក្តោយណាបងប្អូនណាយ៉ាឲ្យសម័យឲ្យទេអូខេឌីយូវ៉ាន់សាំកូលវ៉អូងគេអូខេថែងជូនេះជិតជើហកដែរវ៉របស់ខ្ញុំអអដអាម៉ាゾンខ្លះហ្នឹងហើយខ្ញុំអដអាម៉ាゾンខ្លះអដវ៉លម៉ាតខ្លះហើយក្រុមហ៊ុនណាតាប៊ុនធីអឺហ្នឹងហើយហើយព្យូឈឺអូយទឹកអីមកកន្លោចឹងហ្នឹងខ្ញុំអដអនឡាញចាណាទេ តបតាម C មួយផ្លែមួយផ្លែទេហ្នឹងហើយអ្គួយលេងមកផ្ទះធ្វើវីដេអូហ្នឹងហើយក៏គេយកវ៉ាន់ដឹកព្រោះប្របានខ្ញុំត្រូវជួងមកថ្ងៃនេះថ្ងៃស្អែក២ថ្ងៃហ្នឹងអាទិត្យហ្នឹងមកពេញថាទិញឯវ៉ាន់ច្រើនហ្នឹងហើយ order online ហ្នឹងហើយអឺគាត់ដឹកឲ្យដាក់ឲ្យយើងអាហ៎ឲ្យគាត់ហូបទឹកទៅ Thank you Yeah you too how could day ថ្ងៃបងប្អូនគាត់នេះណា យើងតេញអីវ៉ាន់មកច្រើមខ្ញុំអនឡាញហ្នឹងហើយច្រើមមែនតែនអីវ៉ាន់ខ្ញុំមកអត់តរអស់ហ្នឹងបងប្អូនចានៅពី3ក្រុមហ៊ុនទៀតត្រឡប់ពីដើរលេងមិញគឺខ្ញុំកំបងតេញអីវ៉ាន់អួយតេញពីថ្ងៃបន្តអស់ដោយសារអស់វីតាមីនលក់អញ្ចឹងទៅចាយដន់ធ្វើវីដេអូនៅមុខផ្ទះគាត់មិនដល់ស្បមិនដល់អញ្ចឹងដាក់អីវ៉ាន់ឲ្យយើងហើយឲ្យគាត់ទឹកដបពីដបឬក៏ទឹកខូចឯងកំប៉ុងញ៉ាំណាព្រោះមេឃក្តៅមែនតែននៅអាមេរិកនេះបងប្អូនចាមេឃក្តៅអញ្ចឹងយើងស្ងតី គេដឹកកបានមកដល់ទេហើយយើងឲ្យទឹកគេហូបគេអរគុណយើងចាបងប្អូនខ្ញុំទៅទัวស្គាល់ថានៅស្រុកខ្មែរយើងប្របាក់រលុយមែនឥឡូវឥឡូវគឺប្របាក់រលុយហ៎ តាំងពី Covid មកມັນចឹងអបងបងៗចាម្នាក់ម្នាក់ល្អូគ្រប់គ្នាអឺលក់ដូរអីក៏អត់ដាច់រោសីអីក៏អត់កើតហើយក៏អត់សូវមានការងារច្រើនធ្វើដែរជាពិសេសគឺអ្នកលក់ដូរស៊ីនឹងតែម្ដងរី្សាយើងតាំងពី Covid មកសេដ្ឋកិច្ចយើងដ ਾਊ នហើយមិនមែនតែនៅស្រុកខ្មែរណាអាមេរិកនេះក៏ចង់ដែរសេដ្ឋកិច្ចធ្លាក់ចុះខ្លាំងណាបងបងចាលុយត្នាគីអីកាប្រាក់ឡើងថ្លៃចាហើយផ្ទះអីចាប់ដើមចុះថោកហើយ property តែឡាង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 ឆ្លៃដូចតែខ្ញុំហ្នឹងចុះថោកមកវិញហ៎អញ្ចឹងណាអឺគឺនិយាយទៅ property អីផ្សេងផ្សេងហើយឡានអីក៏អញ្ចឹងដែរលក់អត់សូវដាច់អីទេអាមេរិកនេះក៏អញ្ចឹងដែរប៉ុន្តែគ្រាន់តែនៅអាមេរិក អរគេនៅមានការងារធ្វើចាងារងារគេនៅសមោធ្វើឲ្យតែយើងតែទៅធ្វើការគឺយើងដឹងតែបានលុយដឹងតែគុណលុយយកតែម្ដងទៅទៀតថាមកម៉ោង15ដុល្លារឬក៏20ដុល្លារយើងធ្វើ10ម៉ោងបាន150ឬក៏200ចាយើងកាត់តកាត់ពន្ធអស់ទៅបងថ្លៃ insurance សុខភាពឯទៅសល់មិនគឺលុយរបស់យើងហើយបណ្ដៃជាធម្មតាឥឡូវហ្នឹងប្រ bạc រោលុយណាស់គឺនៅស្រុកខ្មែរយើងភ្ញៀវបងប្អូនយើងគាត់ធុញគ្រប់គ្នាចាខ្ញុំដឹងខ្ញុំទទួលស្គាល់ថានៅស្រុកយើងប្រ bạc រោលុយណាស់ឥឡូវ អញ្ចឹងហើយបានធ្វើឲ្យបងប្អូនមានជីវភាពធียงប្របាកនៅក្នុងការចំណាយរហូតដល់បងប្អូនយើងអ្នកក្រគាត់អត់មានការងារធ្វើក៏អត់មានប្រាក់ចំណូលហើយអត់មានផ្ទះសបែងអត់មានមុខលបរស៊ីអត់មានឆានែលដឹងត្រូវទៅធ្វើអីទៀតបងប្អូនគឺសង្ឃថារលុយទិញបាយអត់ហូបនៅស្រុកខ្មែររលុយទិញបាយហូបអត់បានអញ្ចឹងណាហើយទៅពេលបងប្អូនឈឺកាត់ត្រូវទៅពេទ្យត្រូវទៅមើលជំងឺមើលអីទៀតត្រូវការលុយកាក់ដើម្បីដោះតរអីទៀតបងប្អូន អត់មានអត់មានលុយលេញអត់មានអ្នកណាជួយលេញហើយទីពីទៀតតែបងបងប្អូនព្រះពាក់លុយតនីកាតែត្រូវបងកាភៈត្រូវអីទៀតរត់តយ៉ាប់យូនមែនតើស្រុកខ្មែរគឺខ្ញុំឥឡូវហ្នឹងខ្ញុំអឺ ចង់និយាយថាខ្ញុំពិបាកចិត្តដែរដល់បងប្អូនមានบ้านមានលុយមានកាក់ច្រើនណាស់បងប្អូនក៏យើងសប្បាយចិត្តប្រទេសជាតិយើងរីកចម្រើនមានការងារធ្វើសុខស្រួលគឺសុខយើងគ្មានណាសប្បាយជាងសុខខ្មែរយើងមកហូបមហាកោសាវណាកន្លែងដើរលេងក៏សាវទេសភាពក៏ល្អហ្នឹងហើយប៉ុន្តែវាតោះថាសេដ្ឋកិច្ចសុខខ្មែរយើងវាដុនដាបទៅវាធ្លាក់ទៅហើយទីពីរទៀតរដ្ឋភាវិបាលដោយថាគាត់អត់សូវបានត្រូវធ្វើមិនដើម្បីអរជាជនយើងដាំដោះដណ្ំដាំស្វាយដាំអីបានម្រេចបានអីបានហ្នឹងដើម្បីរកទីផ្សារងាយ សរុបក្នុងការលក់ទីមួយទីផ្សារហ្នឹងគុំតម្លែថ្លៃចាអោយចង់និយាយថាបើរដ្ឋថាវិបាលយើងគាត់ជួយប្រជាជនយើងជាកសិករចាព្រោះយើងអត់មានចំណេះដឹងទៅធ្វើការទៅរលុយទៅរស់ស៊ីបេសនៈធម្មំគាត់អឺខំប្រឹងដាក់ដោះកសិករដាក់ស្វាយធ្វើតំណដាក់ស្រូវដាក់អីបានអញ្ចឹងទៅបន្លែអីអញ្ចឹងទៅអោយមានទីផ្សារដើម្បីទីផ្សារហ្នឹងអឺយកទៅលក់ដੋទៅវាវាអត់កៀងហើយគាត់លក់បានថ្លៃអានឹងសេដ្ឋកិច្ចប្រជាជនយើងក៏ក្រាន់បាទទីពីររឿងធំគឺរឿងរោងចាក់ បិទរោងចក្រអស់ហើយចាអត់មានរោងចក្រធ្វើការទេស្រុកយើងបើសិនជាមានរោងចក្រមានអីយើងទាំងស័យទាំងព្រោះយើងអត់ទាន់មានចំណេះដឹងខ្ពងពួរយើងរៀនបានទីបហ្នឹងយើងនាំគ្នាទៅធ្វើការរោងចក្រមិនអញ្ចឹងហ៎ចាបងប្អូនអ្នកខេតអ្នកអីហ្នឹងចាអ្នកភូមិពេញអីដែលគាត់រៀនទីបទីបហ្នឹងគាត់ទៅធ្វើការរោងចក្រគាត់បានលុយចា2-300ដុល្លារក្នុងមួយខែយកមកគន់ចំណាយជីវភាពក្នុងផ្ទះមួយមានកូន5នាក់ធ្វើរោងចក្រអង្គ5នាក់បានលុយច្រើនមែនតើណាមានម៉ូតូមានឡានមានផ្ទះមាន អ่าសុកយើងពីដើមសបោសបាយមានរោងចក្រទៅតំឡើងហើយរោងចក្រហ្នឹងគេដឹក អឺមើលលក់នៅអាមេរិកដឹកអីចឹងទៅរងរងចាក់កៅស្បែកជើងអីសពអាយយ៉ាងប៉ុន្តែដោយសារឥឡូវហ្នឹងកូវីដផងក្រោយពីសម័យកូវីដឥឡូវហ្នឹងរោងចក្រមួយមួយសាត់ដ ਾਊ នបិទអស់ដោយសារយកអីវ៉ាន់មកលក់នៅអាមេរិកនៅខាងអឺរ៉ុបគេបង់ប៉ុនបង់តាក់អញ្ចឹងរោងចក្រហ្នឹងគាត់ធ្វើអត់ចំណេញគាត់ចាប់ផ្ដើមបិទតាំងពីចិនឡើងក៏លែងមានរោងចក្រចិនទៅច្រើនដោយសារចិនក៏កំពុងវិបត្តិសេដ្ឋកិច្ចធនធានងលើពិភពលោកហើយចាអាមេរិកនេះចុះដែរសេដ្ឋកិច្ចប៉ុណ្ណានៅក្រុន នេះច្រើននៅសាអាមេរិកគេមានលុយសកូររដ្ឋាភិបាលគេសម្រាប់សម្រាប់រៀបចំប្រទេសគេហ៎គេនៅធ្វើមុខអពលជនគេមានការងារធ្វើចាអញ្ចឹងអ្នកនៅអាមេរិកគឺធ្វើការងារហត់ស بعا ណាស់ងាប់បានលុយណាស់បងប្អូនចាហត់មែនតែនអញ្ចឹងបងប្អូនគិតថាគេបានលុយនឹងដូចថាធ្វើការមួយគុណមួយជា10ជា20ពីរស្រុកខ្មែរប៉ុន្តែខ្ញុំថាយើងទៅធ្វើការដឹងតែបានលុយបើយើងអ្នកណាខ្ជិលទៅ អត់នៅទេច្រើនដើរលេងច្រើនឬក៏អត់ទៅធ្វើការគឺអត់បានលុយអត់មានប្រាក់ចំណូលគឺមនុស្សដែលថាគ្មានលុយកាក់អីចាយទេហើយបើបងប្អូនយើងសុខស្ម ਾਈ ពេលខ្លះយើងខំដែរយើងរកដែរណាយើងប្រឹងដាំដោះដែរយើងអីដែរបន្តែយើងនៅតែធ្វើអត់បានដោយសារវាអត់មានអំណោយផលពីប្រទេសរបស់យើងចាដូចខ្ញុំថាអញ្ចឹងរដ្ឋាភិបាលក៏អត់មានវិធីសាស្ត្រអីល្អសម្រាប់ជួយសេដ្ឋកិច្ចប្រជាជនយើងនោះឲ្យបានល្អលុះហ្នឹងយើងខំ រៀនអត់ចេះដឹងដែរប៉ុន្តែទៅធ្វើការងារអត់បានលុយច្រើនអត់មានខ្សែអត់មានសាលាយយងអត់ទៅធ្វើការងារបានល្អណាយងអត់ចេះពុកកលួយយងរលុយអត់បាននឹងហើយអាហ្នឹងពាក់ព័ន្ធរឿងធ្វើការងាររដ្ឋមន្ត្រីរាជការបើយងរស់ស៊ីទៀតឥឡូវប្រជាជនក្រអត់មានលុយចាយនឹងហើយប្រជាជនម្នាក់ម្នាក់ ហោលុយសង់ទិញម្ហូបសង់បានហើយអញ្ចឹងតបបបៀតលុយកាអត់ហ៊ានទិញអីតែប្រេះតប្រាស់ទេអញ្ចឹងហើយយើងលក់ដូរអីក៏អត់ដាច់ដែរចា h សម្ប័យតែញោមចិនដានេះក៏រងគ្រោះដែរបើសិនជាបងប្អូនភៀវមួយមួយគាត់ថាបើសិនជាមានលុយច្រើនដូចមុនសុខសប្បាយដូចមុនចិនដាអើយញោមសប្បាយចិត្តនឹងទិញវីតាមីនចិនដាយកតែញ៉ាំព្រោះវីតាមីនចិនដាល្អល្អចង់ប្រានចង់បានរបស់ប្រើពីអាមេរិកល្អល្អអញ្ចឹងណាបណ្ដាដល់ឥឡូវនឹងសេដ្ឋកិច្ចវា phong na maha phong na ot hien teng da leng tit hay sok khmae yeung ela ke pbaak ro ruoy men te nyom chue cha dosa yeung prateh yeung vi <laughs> ot amnaoy phan chong yeung khom dae dam dos ko yeung dam dos te pbaak luo do na dam dos msae ban ro si ko msae ban tha theka ko ក៏អត់មានការងារច្រើនធ្វើម្នាក់ម្នាក់ងរត់ចេញទៅធ្វើការនៅថៃនៅកូរ៉េនៅអីចឹងទៅនៅក្នុងស្រុកយើងវាសំខាន់គឺវាអត់មានការងារធ្វើវាអត់មានរោងចក្រធ្វើឥឡូវនឹងមួយមួយគឺបាត់អស់ហើយចឹងខ្ញុំយល់ពីស្ថានភាពនេះខ្លាំងណាស់អញ្ចឹងហើយបានជាខ្ញុំនឹងកកសូមអស្ចារ្យស្賴ដែរយើងនៅអាមេរិកគាត់ថាយើងមានឱកាសជាងបងប្អូនណាពួកខ្ញុំមកដល់អាមេរិកមានមានឱកាសច្រើនជាងបងប្អូនថោងថាខ្ញុំទៅធ្វើការហត់វេទនាច្រើនជាងបងប្អូនទៀតធ្វើការខ្លួនឯងក៏ខ្ញុំហត់ដែរមិនដែរបានកេងលឺពី5ម៉ោង បានលុយវាមានឱកាសខុសគ្នាត្រង់ប៉ុណ្ណាហ្នឹងអញ្ចឹងឲ្យដឹងថាអ្នកនៅអเมริกาនេះបានលុយមកដោយពិបាកដែរមិនមែនបានលុយមកដោយស្រួលទេហើយលុយនឹងបានយកមកចំណាយធំចឹងបងប្អូននៅស្រុកខ្មែរទៀតបងផ្ទះបងឡានបងទឹកបងភ្លើងបងអ៊ីនស៊ូរ៉ង់បងតាក់បងប៉ុនអីទៅ អស់ល្មមលួយនឹងអត់មានបានសល់ទេណាបងប្អូនចាបើធ្វើកាមម្នាក់ឯងហើយមកចំណាយក្នុងផ្ទះទាំងអស់គឺបងប្អូនខ្វះទៀតអត់គ្រប់ទៀតតែបើមានប្តីប្រពន្ធជួយគ្នាមានកូនរបស់ខ្ញុំមកអត់ត្បាក់ខ្ញុំហិចਿੰញគ្នាម្នាក់ពាក់កដាលអីហិអញ្ចឹងណាហមហូបអ្នកណាទិញអ្នកណាហូបអ្នកណានឹងទិញអីអញ្ចឹងទៅបងទឹកបងភ្លើងស្អីក៏ពាក់កដាលដែរអានោះវាធូរបន្តិចចាអញ្ចឹងនៅអាមេរិក រលួយបានច្រើនប ндай ចំណាយទៅច្រើនអញ្ចឹងបងប្អូនកុំឃើញថាអាមេរិកគាត់សល់លុយគាត់បបោហូលីគាត់ជិះអ្នកមានគាត់អាចមានលុយលទ្ធភាពឲ្យបងប្អូនខ្ចីចាអាចថាបងប្អូនសុំ100 200ដុល្លារណាទៅគាត់ឲ្យបងប្អូនទៅធូធូมันអញ្ចឹងទេចាគឺគាត់រមមកដោយកម្លាំងយើងឈៀមគាត់គាត់បបាក់ជាងបងប្អូននៅស្រុកខ្មែរទៀតគ្រាន់តែវាខុសគ្នាត្រង់ប៉ុណ្ណឹងយើងប្រាប់បងប្អូនអញ្ចឹងប្រទេសគេគេយុទ្ធធរយើងទៅធ្វើការដល់តាបានអ្នកខ្ជិលដល់ប្រអត់បានអញ្ចឹងណាហើយហើយយើងមាន ស្ថានភាពមួយសាមញ្ញអត់មានអ្នកណាមើងងាយណាណាអ្នកមានអ្នកក្រណាអឺឯងធ្វើអីបានធ្វើទៅឲ្យតែមានមានការងារធ្វើមានប្រាក់ចំណូលអានោះយើងជាមនុស្សដូចគេដូចឯងអាចមានអ្នកណាមកមើងងាយយើងមកទៀតថោកយើងថាយើងជីឡានអល្អជីឡានអខក់យើងមានផ្ទះសុបែងល្អឬក៏វិញយើងមានផ្ទះសុបែងមិនល្អអីគឺអត់ទេណា អ្នកណាចង់នៅអផាតមែនជួលស្អីក៏អីទៅទៅសំខាន់នៅនេះវាមានសេរីភាពទាំងប៉ុណ្្នឹងឯងរបស់នៅមកគ្រប់ដូចគ្នាបងប្អូនដូចមកគ្រប់ដូចបងប្អូននៅស្រុកខ្មែរអញ្ចឹងបងប្អូនអត់ខំទៅធ្វើការឲ្យខ្លាំងទេបងប្អូនបានមកគ្រប់ភ័យទីទីទៀតអត់គ្រប់ទៅជាខ្វះទៀតអញ្ចឹងណាគ្រាន់តែបើយើងខ្វះយើងក្រនៅនេះវាអត់មានអ្នកណាមើងឲ្យយើងទៅសុំលុយរាត់ចាយទៅយើងទៅសុំមហូបរាត់ទៅគេមានមហូបគេឲ្យយើងទៅយកមួយអាទិត្យហូបម្ដងហូបអត់អស់វាអញ្ចឹងវាខុសវាស្រុកយើង បានបានគេយកលុយយើងក្រៅបើអត់ទេគេយកយើងទៅដាក់ប៉ែតរាត់ប៉ែតអីអញ្ចឹងទៅចាហើយសំខាន់យើងអត់មកហូបហូបគេមានកលែងយើងជួយឲ្យយើងទៅយោមហូបហូបយ៉ាងអាទិត្យយកម្ដងពីរដងបងប្អូនហូបអត់អស់ទេហើយសិតជាអាហារសុខភាពទាំងអស់អត់មានថាអាហារមិនល្អយើងយកមកញ៉ាំអាហារជាអាហារក្រក់ដែលយើងហូបអត់កើតទេគឺគឺ ꝺ សុខភាពទៅបីអ្នកក្រក់ដល់គេឲ្យហូបហូបល្អដូចអ្នកមានដែរដូចគ្នាអញ្ចឹងណាអញ្ចឹងខ្ញុំសូមអស្ចារ្យស្អរសៃក្នុងវីដេអូនេះ គំខំនឹងគាត់បងប្អូនស្រីដែលនៅអាមេរិកដែរដែលគាត់ធ្វើចេញវីដេអូថាមានបងប្អូនយើងសុំលុយគាត់ជួយលុយគាត់ហើយក៏អត់ឲ្យខឹងគាត់ជេរគាត់ថាឲ្យគាត់ចេះចេះមិនល្អអីហ្នឹងណាហ្នឹងហើយអ្នកអាមេរិកបាននាំមកគ្រប់ដោយបងប្អូនដែរទេហ្នឹងហើយល្អមើលផងថាស្ថានភាពបរិយាកាសបើយើងຮູ້នៅអញ្ចឹងវាស្អាតវាអីជាងស្រុកយើងយើងមើលទៅឃើញម៉ូដែលប្រទេសគេស្អាតការពិតយើងចំណាយធំណាស់នៅអាមេរិកចា៎ហើយអញ្ចឹងមិនអាចបងប្អូនថាសុំ100 200ទៅគាត់ អាចធុទាទៅជួយបងប្អូនគឺអត់ទេវៃវៃគាត់ខំដល់ខ្លួនគាត់ទោះបីគាត់ធ្វើវីដេអូបានលុយមកពី YouTube Facebook ក៏សិតតែគាត់ចំណាយកម្លាំងចំណាយខួរក្បាលចំណាយពេលវេលាដូចគ្នាចាមិនលុយមកធ្លាក់ពីទេបណ្ដាពីលើមេឃមកប្រទានឲ្យគាត់ឲ្យគាត់អាចទៅជួនបងប្អូនសុំ100 200ដុល្លារឬក៏សុំខ្ចីនឹងបានដោយស្រួលស្រួលងាយងាយទេចាព្រោះអីនោះតែគាត់ធ្វើការហត់គាត់បានមកដោយកម្លាំងមិនលុយគាត់បានមកដល់ពុករលួយឬបានមកដោយស្រួលស្រួលដែល YouTube នឹងផេមក បងប្អូនទៀតអញ្ចឹងគេអ្នករលលុយបាននៅអាមេរិកណា គេខំណាស់សំបីទៅមកមួយពេលណាក៏សិតតែជិលលយចាអត់ឲ្យពេលវេលាវាកន្លងផុតទៅដល់អត់ប្រយោជន៍ទេចាដូចខ្ញុំជាដើមចាគេញ៉ាំអត់ដែរបានគ្រប់ទេនឹងឯងចង់លក់ដូរបានដាច់ចង់អេអេគឺខំប្រឹងចង់បានវីដេអូល្អខំប្រឹងប្រើជឿធ្វើវីដេអូល្អល្អណាស់ចំណាយពេលកាត់តអីស្រាប់បែបយ៉ាងអញ្ចឹងសង្ឃឹមថាបងប្អូនចូលช่องកាត់វីដេអូនេះខ្ញុំធ្វើវីដេអូពីដាច់ដライពីគ្នាផុសនៅក្នុងเพจពីកុំអោយវាជន់គ្នាណាហើយអញ្ចឹងបងប្អូនចង់ page របស់ខ <laughs> ្ញ <itchens> <laughs> ុំចិនដា organic heal ចាសំតោះខ្ញុំផឹកដឹកតែចឹងផឹកតែខ្ញៃបងប្អូនអឺចូលទៅមើលនៅក្នុង page របស់ខ្ញុំ អចន្ទតាអរគានិកហេលខ្ញុំមានធ្វើវីដេអូវែងឲ្យនាយកខ moss កបាយជាងអំពីថាស្ថានភាពបរុសនៅអាមេរិកតើវាពិបាកម៉េចងំរស់លុយបានណាហើយសូមអស្អសស្រ័យបងប្អូនដែលកុំឃើញនៅអាមេរិកណាអាមេរិកចេះចង់សុំគាត់ចេះចង់ជិះលុយគាត់គឺថាទាំងខ្ញុំទាំងគេគ្មានលទ្ធភាពជូនបងប្អូនទេចាបើថ្ងៃក្រោយមានលក់អីវ៉ាន់បានដាច់អីរស់លុយបានច្រើនជាងដឹងខ្ញុំមានលទ្ធភាពខ្ញុំជួយបងប្អូនតាមរយៈការបង្កើតអង្គការសាលារៀន គឺខ្ញុំចូលចិត្តចង់ធ្វើបង្កើតអង្គការទូចណាមួយដើម្បីបន្តមនុស្សឲចេះបរៀនមនុស្សឲចេះពីខួរក្បាលនេះបរៀនឲចេះធ្វើអីមួយមានស្គីលមានជំនាញដើម្បីយកចំណេះហ្នឹងទៅរលុយខ្លួនឯងចា៎គឺមិនអោយបងប្អូន100 200ដុល្លារយកទៅហូបអស់ទេបងប្អូនហូបអស់ថ្ងៃនេះថ្ងៃក្រោយបងប្អូនអស់លុយបងប្អូនទៅសុំគេទៀតបងប្អូនទៅខ្ចីគេទៀតគឺបើសិនជាខ្ញុំមានលទ្ធភាពខ្ញុំបង្កើតជាសាលាជាអង្គការទូចមួយបរៀនក្នុងសាលាហ្នឹងប្រហាត់ឲ្យបងប្អូនចេះ ហាត់ឲ្យបងប្អូនចេះរ៉ោស៊ីបងប្អូនចេះធ្វើការដើម្បីមានចំណេះនៅក្នុងកូកបាលថ្ងៃក្រោយយកចំណេះហ្នឹងទៅប្រកាសរ៉ោលុយដោយខ្លួនឯងពេលហ្នឹងបងប្អូនអាចចិញ្ចឹមខ្លួនឯងបានជីវិតដែលអត់ចាំបាច់សុំគេសហើយសុំទៀតយើងសុំគេថ្ងៃហ្នឹងណាយើងខ្ចីគេថ្ងៃហ្នឹងយើងបានថ្ងៃហ្នឹង100 200ដុល្លារប៉ុន្តែយើងចាយអស់ទៅគឺយើងអត់មានកម្រិតក្នុងការរ៉ោលុយហ្នឹងអស់ទៅរលីអញ្ចឹងក្នុងជីវិតយើងណាគឺយើងចេះតសុំគេនឹងឯងយើងអត់ចេះធ្វើអីមួយដែលរ៉ោប្រាក់ចំណូលបានជាប្រចាំថ្ងៃទោះបីតិចក៏ まあដើម្បីគ្រប់កងខ្លួនឯងអានឹងហើយជាលុយកាក់ដែលដោះចេញពីខួរក្បាលមកឯព្រៀបបានជាលុយកាក់នឹងជាមិះជាប្រាក់ដែលវាដោះរហូតវាចេញផ្ការហូតដែលវាអត់មានប្រភពដែលត្រូវរីងស្ងួតទេចាអញ្ចឹងខួរក្បាលយើងសំខាន់អញ្ចឹងបើសិនចង់ជួយបងប្អូនគឺខ្ញុំជួយដោយរបៀបហ្នឹងខ្ញុំបរិញ្ញឲ្យខួរក្បាលបងប្អូនហ្នឹងចេះរលុយចាខ្ញុំបរិញ្ញឲ្យបងប្អូនរលុយបាន គ្រប់កងជីវភាពខ្លួនឯងហើយរីកស្គុសស្គាយដោយផ្កាដែលវាកាត់កូនកាត់ចៅមានផ្កាមានផ្លែរហូតបន្តបន្តដែលបងប្អូនបេះយកទៅញ៉ាំបេះយកទៅហូបអត់អស់ទេលួយកាក់នឹងអញ្ចឹងណាដោយខ្ញុំរងងាយក៏អញ្ចឹងដែរខ្ញុំធ្វើអីបានលួយមកពីខួរក្បាលខ្ញុំទាំងអស់យកខួរក្បាលមកប្រើហើយប្រើកម្លាំងញើសឈាមប្រើទៅវេលាប្រើអីទៀតបានបានលួយនឹងមកដល់ជាប្រចាំដល់យើងលួយនឹងបានមកដោយវាអត់អស់ប្រភពអត់រៀងអត់ស្ងួនអញ្ចឹងណាចឹងសង្ឃឹមថាបងប្អូនយល់អំពីបញ្ហាហ្នឹងហើយអតិសេស្រ័យកុំ អเมริกาអ្នកអเมริกาមិនមែនជាអ្នកមានហើយអាចទៅថាសបុបោហោហៀមកកាប់លុយយកកាប់លុយយកហើយអាចជួយបងប្អូនបានគ្រប់ពេលវេលាឬក៏បងប្អូនសូមបានខ្ចីលុយបាន ongoing ទេណាបងប្អូនណាចាអញ្ចឹងអត់អញ្ចឹងទេអញ្ចឹង សូមអរគុណច្រើនសម្រាប់វីដេអូនេះបើសិនជាតោះខខឬក៏បែបណាសូមបងប្អូនអស្ចិលស្ស្រាយចា៎ពីខ្ញុំចន្ទាចាំជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយចាំមេឃក្តៅខ្លាំងអត់បានស្តេកពាក់អញ្ចឹងណាជួបគ្នាវីដេអូក្រោយណាបងប្អូនណាសុខសប្បាយទាំងអស់គ្នាបាយបាយពីខ្ញុំចន្ទា